អារូបវាអត់មាត់ប្តីហ្នឹងសួស្តីសួស្តីទាំងអស់គ្នារូបមិនចាំទេបងអូនណាគ្នាគាត់សម្រាប់មានរូបអត់ចាំប្តីអត់កើតទេឡាយហើយណាគ្នាអត់កើតទេខ្ញុំប្រជោចខ្ញុំព្រោះចង់តាន់ឡាយអត់តាន់និយាយប្តីអញ្ចឹងឥឡូវតាមតណាវិញទៅបងប្អូនតាមតណាវិញសូមអធិស្ឋានអភ័យទោសបងប្អូនមិនមកពីខ្ញុំទេមកពីកូនខ្ញុំកូនខ្ញុំនាំអត់ខ្ញុំទៅខ្ញុំវល់អូខេហើយណៃហើយជិះមកខ្ញុំវារឹកចិត្តសម្លើមែនកូនរីកសំធំអីបើគូតដឹងតកែកូវីដដាក់ឆ្ងាញ់តិច Yeah yes it's okay okay it's okay តែប៉ុណ្ណឹងក៏បានដែរតាប៉ុណ្ណឹងក៏បានដែរមិនបាច់ប្តីមិនបាច់ប្តីប៉ុណ្ណឹងតាចាប់ដើមទៅយើងហ្នឹងហើយលើឃើញរៀងព្រឺព្រឺណាក៏យ៉ាងម៉េចចាសួស្តីសួស្តីសួស្តីជំរាបសួរសួស្តីសិពៅណាណាឯនៅតែបញ្ជាក់ទៀតណានេះវាស្ទាញឯងចិត្តទៅនេះថូនីជំរាបសួរចាថូនីមកឡាបွားឡាឡောសួស្តីសួស្តីបងអូនស្រីសុខសប្បាយទេសុភីយ៉ាណៃអូបងខាជំរាបសួរបងជាងដានីអរគុណច្រើនជាងដានីឲ្យបេះដូងឲ្យកំរងផ្កាអេកថាសុនឃីមចាជំរាបសួរបងប្អូនអូថ្ងៃនេះប្រធានរបស់ខ្ញុំនិយាយពីអាសន្នសុខមួយកំភៈតកែកូវីដដែលកំពុងស្លំស្លោភ័យប្រកាច់អូខេសួស្តីបុតលបតនៈចាសួស្តីបងប្អូនកូនម៉ែហៅលោកបងប្អូនយើងទៅកូនម៉ែម៉ែសូមចូលយកសំឡេងតិចគុំសុណេតចាសួស្តីទី1មិនមែនគេគេនុធិអាស្គេផ្សាយបង្គំព្រះថេរានុថេរៈណាយផ្សាយបង្គំនុថេរានុថេរៈហ្នឹងហើយហើយខ្ញុំជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងបណ្ដាញ Facebook សុំទោសហ่าកុំយកបិយយកទោសយកបិយអីហ្នឹងហើយខ្ញុំមាននិយាយចាគណៈសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់អង្គជំរាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកសួស្តីកូនម៉ែសួស្តីម៉ែក្មេងថ្ងៃនេះយ៉ាម៉ែសូមអធិស្ឋានអភ័យទោសចាត់ការអាកូនសាចង្រៃយកមួយសិនបងប្អូនដឹងស្រាប់ទេណាអាកូនសាខ្ញុំចាក់ក្បាលចោលខ្ញុំបណ្ដឹងចោលខ្ញុំផ្ដាច់កូនខ្ញុំហើយតានេះបើភ្លឺបើភ្លើបណ្ដៅវាស្ដាប់បានប្រាប់ហើយថាខែ2អត់មានទេ31កុម្ភៈអត់មានទេណាវានៅតែបើភ្លើនិយាយណាកូវីដមានមែននៅស្រុកខ្មែរវាថាអត់មានទេបើក៏ស្រុកខ្មែរមានកូវីដ19លុះត្រាតែមាន31កុម្ភៈឥឡូវ31កុម្ភៈមែនណាឥឡូវខ្ញុំសុំយកសម្លេងវាមកចាក់ស្ដាប់ពីសិនក្រុមការងារយើងទាំងអស់ដែលពាក់ព័ន្ធនៅក្នុងក្រុមប្រជុំ IPU ចំពោះមុខឥឡូវហ្នឹងគឺសុយារាគាត់ positive ហើយហើយអញ្ចឹងមិនដឹងពលីមានអត្ថភាពប្រមាណទេដោយសារអ្នកនៅក្នុងក្រុមនោះអ្នកកាន់ឯកសារមួយចំនួនគឺមាន positive ហើយអញ្ចឹងមិនហ្នឹងខាងសុខាភិបាលលោកវិទ្យាសម្បត្តិហើយនឹងលោកវិទ្យាហ៊ុនម៉ាណែតបានទេមកខ្ញុំឲ្យខ្ញុំប្រមូលក្រុមយើងទាំងអស់
ទៅជួបគ្នានៅទីស្តីការគណៈរដ្ឋមន្ត្រីឥឡូវនឹងដើម្បីធ្វើតេស្តទីចាំដល់ម៉ោង7ចាសូមអញ្ជើញណាខ្ញុំរៀបចំចេញទៅដែរហើយស្រីខាងខ្ញុំខ្សែសេវាអីសេវាខ្ញុំនៅខ្លាំងដែរចូលយើងព្រឺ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 ខ្ញុំចង់ប្រាប់ថាដំណំរបស់យើងក៏ដូចជាមន្ត្រីពាក់ព័ន្ធទាំងអស់ហើយបានជឿថាខ្ញុំបានទទួលព័ត៌មានដែលគួរឲ្យសោកស្ដាយឥឡូវនេះបញ្ហាបានមកដល់ហើយអង្គរៈនៃការពីផ្ទាល់សម្រាប់រដ្ឋមន្ត្រីការបរទេសហុងគ្រីត្រូវបានពិនិត្យឃើញថាមានវិជ្ជមាន COVID-19 រួចសាច់ទៅហើយដូច្នេះតាមរយៈនេះខ្ញុំសូមអំពាវនាវចំពោះបងប្អូនទាំងអស់ដែលមានការតាក់ទងផ្ទាល់ជាពិសេសបានចាប់ដៃនិងតាក់ទងផ្ទាល់ជាមួយនឹងរដ្ឋមន្ត្រីការបរទេសហុងគ្រីគឺយកចិត្តទុកដាក់មែនតើទៅលើបញ្ហាការធ្វើចត្រាស័កនិងការប៉ះពាល់ទៅលើអ្នកដទៃអ្នកដែលមានការពាក់ព័ន្ធផ្ទាល់ឬអ្នកពាក់ព័ន្ធដែលចូលទៅគៀកផ្ទាល់ក៏ដូចជាបានមកបោះមកដល់ជួបជុំគ្រូក្រុមគូសាទៅដឹងព័ត៌មានក៏ត្រូវទៅគ្រប់គ្រងកូនចៅឲ្យបានមកចាប់ជាវិងការចល័តពីកន្លែងមួយទៅកាន់កន្លែងមួយតែធ្វើឲ្យមានបញ្ហាឆ្លងចូលក្នុងសហគមន៍ខ្ញុំចាត់ទុកថានេះជាបញ្ហាធ្ងន់ធ្ងរសម្រាប់រាជធានីភ្នំពេញរបស់យើងហើយខ្ញុំសូមស្នើឲ្យអាជ្ញាធររាជធានីភ្នំពេញក៏ដូចជាវិស័យសុខាភិបាលដែលក្នុងបានមុខសញ្ញានិងអភិវនេចំពោះក្រសួងស្ថាប័នដែលគ្រប់គ្រងមន្ត្រីបុគ្គលិកក៏ដូចជាស្ថាប័នព័ត៌មានទាំងឡាយដែលគ្រប់គ្រងព័ត៌មានបុគ្គលិកត្រូវយកចិត្តទុកដាក់បន្ថែមទៀតតាមបានចំពោះអ្នកដែលត្រូវធ្វើចត្រាស័កឲ្យបានមុតចត់បើមិនដូច្នោះទេហានិភ័យនឹងមានខ្ពស់បំផុតសម្រាប់ប្រទេសយើងនៅក្នុងកាលៈទេសៈនេះចាត់ទុកថានេះជាបញ្ហាដ៏ធំនៅក្នុងវិស័យសុខភាពសាធារណៈរបស់យើងដែលមិនធ្លាប់មានក្នុងរយៈពេលជាង10ខែកន្លងទៅនេះព្រមរស់ជាង900នាក់ប្រមាណ900នាក់ជិត900នាក់រួចទៅហើយដរាបទាំងកូនប្រពន្ធនៅតាមផ្ទះមានបញ្ហានេះដូច្នេះខ្ញុំសូមស្នើឲ្យយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ញុំមិនធ្វើការប្រកាសដាក់ប្រទេសក្នុងគ្រាមានអាសន្នទាំងស្រុងឬផ្នែកណាមួយនោះទេហើយខ្ញុំក៏មិនរៀងដែលរៀងទៅលើដំណើររបស់អ្នកដែលមិនមានការពាក់ព័ន្ធដែរ
ប៉ុន្តែខ្ញុំស្នើឲ្យអ្នកណាក៏ដោយយកចិត្តទុកដាក់ទៅលើបញ្ហាការការពារសុខភាពនៅក្នុងកលៈទេសៈដែលយើងមិនទាន់មានភាពច្បាស់លាស់នេះដោយធ្វើការពាក់ម៉ាស់និងរក្សាគម្លាតសុវត្ថិភាពឲ្យបានម៉ត់ចត់តាមការណែនាំរបស់ក្រសួងសុខាភិបាលសម្រួមគ្នាចាប់ផ្ដើមពាក់ម៉ាស់រៀបចំអនាម័យនៅក្នុងរយៈពេល2អាទិត្យខាងមុខនេះមុននឹងចេញលទ្ធផលមកបន្ទាប់ពីការធ្វើតេស្តជាបន្តបន្ទាប់ដែលខ្ញុំចាត់ទុកថានេះជាបញ្ហាធ្ងន់ធ្ងរមួយនៅក្នុងប្រទេសរបស់យើងហើយលោកឡងខ្លួនសាធរខ្លួនខ្ញុំក៏ត្រូវតែបន្តនៅក្នុងការធ្វើចតលាស័កនិងការធ្វើតេស្តដោយមាត់ចត់តែអ្វីដែលសំខាន់ខ្ញុំសូមអំពាវនាវឲ្យអ្នកដែលចូលពាក់ព័ន្ធផ្ទាល់និងប្រយោលរាប់ទាំងក្រុមគ្រួសារតែមានការពាក់ព័ន្ធសូមយកចិត្តទុកដាក់កុំធ្វើការច្រឡំពីកន្លែងមួយទៅកាន់កន្លែងមួយឲ្យសោះសូមរក្សានៅសុវត្ថិភាពសម្រាប់ខ្លួនឯងនិងសម្រាប់កូនចៅយើងនៅក្នុងទីរោសំឡេងហ៊ុនសែននិយាយថាអាណាពាក់ម៉ាស់នៅសុភាពដូចចាញ់រោសំឡេងនឹងចេញមកហើយខ្ញុំសង្ឃឹមថាយើងនឹងជំនះបាននៅការលំបាកនៅក្នុងកលតិសាដែលសភាពការតម្រូវឲ្យយើងត្រូវទៅចាត់វិធានការចាំបាច់ដោយខានមិនបានទោះបីខ្ញុំស្ថិតនៅក្នុងការធ្វើចតលាសាក៏ខ្ញុំនៅតែបន្តតាមដាននិងបញ្ជាដឹកនាំទៅលើបញ្ហានេះបន្តទៀតតែសូមឲ្យមានកិច្ចសហការពីអ្នកដែលជាប់ពាក់ព័ន្ធហើយក៏សូមឲ្យអាជ្ញាធរមានសមត្ថកិច្ចតាមដានសម្រាប់អ្នកដែលធ្វើចតលាសាក្នុងករណីដែលមានការចាំបាច់សូមឲ្យសាលារាជធានីភ្នំពេញជួលនៅសន្តាគារណាមួយដើម្បីដាក់សម្រាប់បងប្អូនដែលពុំមានលទ្ធភាពធ្វើចតលាសានៅក្នុងផ្ទះដើម្បីឲ្យពួកគាត់អាចទៅរស់នៅធ្វើចតលាសានៅទីនោះបានស្រួលហើយរដ្ឋយើងនឹងទទួលបន្ទុកក្នុងការចំណាយទៅលើការជួលសណ្ឋាគារនៅទីនោះសូមឯកឧត្តមខុនស្រីពិភាក្សាជាមួយនឹងឯកឧត្តមម៉ងមុនហេងលោកជំទាវយកសម្បត្តិដើម្បីជ្រើសរើសយកសន្តាគារណាមួយហើយប្រមូលបងប្អូនរាប់ទាំងអ្នកសារព័ត៌មានទាំងឡាយដែលខ្វះលទ្ធភាពធ្វើចតរាសាដោយខ្លាចតែខ្វះផ្ទះសម្បែងយកទៅធ្វើចតរាសានៅតាមសន្តាគារសូមចាត់ការជាបន្តដោយសារតែផ្នែកខាងសុខាភិបាលក៏មានបញ្ជីរួចសែទៅហើយដោយជាសំចាត់ការជាបន្តហ
ហើយខ្ញុំនឹងបញ្ជូនសារនេះទៅតាមបណ្ដាញសារព័ត៌មាននានាដើម្បីធ្វើការផ្សព្វផ្សាយផងដែរសូមអរគុណអូខេនេះគឺជាសម្លេងរបស់ហ៊ុនសែនដែលទើបនឹងចេញមកថ្មីថ្មីខ្ញុំសូមបើកសម្លេងឲ្យស្ដាប់សម្លេងហ៊ុនសែនដែលនិយាយប្រហែលខែមុនកៅវឹកដែលកំពុងទុះខ្ញុំសូមចាក់សម្លេងហ៊ុនសែននៅពេលដែលកូវីដកំពុងតែផ្ទុះខ្លាំងពេញបន្ទុកនៅពេលដែលពិភពលោកកំពុងតែចលាចលបាត់ប្រទេសបាត់ការធ្វើដំណើរឆ្លងកាត់ពីតំបន់មួយទៅតំបន់មួយខ្ញុំចង់ចាក់សម្លេងនេះឲ្យបងប្អូនស្ដាប់តើការប្រមាថនាំឲ្យភាពវិនាសរបស់ហ៊ុនសែនកំពុងតែធ្វើទុកបុកម្នេញមកដល់ពលរដ្ឋខ្មែរយើងឥឡូវខ្ញុំសូមចាក់សម្លេងនឹងឈប់បងប្អូនហ្នឹងបើសិនមានតារាវិញប្រមាថចង់ដឹកចេញគាត់មានតារាប្រមាថបើប្រមាថដឹកចេញទៅយករ៉ុនទៅអត់ទៅប្រមាថផងអុចមកប្រមាថឲ្យមករើគ្រប់កន្លែងទៅណាវាអត់មានតារាប្រមាថទេបើសិនតែប្រមាថចង់ដឹកចេញអត់ឲ្យនៅទេហើយតែទៅទីជាមួយម៉ាស់ទៅនៅជាមួយម៉ាស់នេះគឺជាការប្រមាថដែលហ៊ុនសែនតែងតែមើងងាយណាថានៅស្រុកខ្មែរអត់មានទេកូវីដ19ដល់ពេលឥឡូវដល់ដំណាក់មួយផ្ទុកលែងជាប់ហើយនេះខ្ញុំសូមចាក់សម្លេងមួយទៀតជាសម្លេងរបស់ប្រជាពលរដ្ឋខ្មែរដែលរងគ្រោះផ្ទួនពីគ្រោះធម្មជាតិហើយនឹងការរីត្បាតនៃជំងឺកូវីដ19ហើយចាំឲ្យពួកយើងចាប់ដើមចេញនិយាយតែម្ដងមកដល់ COVID វាទៅវិញតែសរុនវាមកទីលេចទឹកលេចដៃលេចខ្សែលេចស្បូវដល់ហើយអាទឹកសរុនវាទៅស្រុកវាកាត់ដុំសាមក៏រួយម៉ែអា COVID វាមកលេងមកសាទៀតអត់មកដល់ស្អីឥឡូវអ្នកណាគេទទួលខុសត្រូវណាដែលសម្រាប់ជឿចាស់របស់ប្រជាពលរដ្ឋខ្មែរអញ្ចឹងគាត់មកចាប់ដើមទៅឆ្លើយតបនឹងអាតកែកូវីដអាវាតែមានដំណាក់ដំណាក់អួតនឹងចាចាចាប់ដើមបងខ្ញុំបង Facebook ម្ដងទៀតទាំងហ្នឹងអាចុំចង់ជម្រាបទៅថាកែកូវីដពីមុនមកគួរណាតែសម្ដីតែហ៊ុនសែនចេញមកនិយាយឲ្យពលរដ្ឋមានការប្រុងប្រយ័ត្នឲ្យពលរដ្ឋទៅពាក់ម៉ាស់ត្រូវពាក់អីនៅកម្រិតវាជាដើមភាសានេះត្រូវតែនិយាយតាំងពីដំបូងពីព្រោះពិភពលោកគេជួលច្របល់គេការពារនាយករដ្ឋមន្ត្រីទីប្រទេសគេនីមួយៗគេចេញមកគេផ្ទៃឆ្លងឆ្លៅគ្រប់គ្នាគេប្រកាសនៅក្នុងប្រទេសនីមួយៗគេប្រកាសឲ្យពលរដ្ឋគេការពារគេប្រកាសថានៅពលរដ្ឋគេនៅកន្លែងណាកើតកន្លែងណាប្រមាណអ្នកប្រមាណអ្នកស្លាប់ប្រមាណអ្នកជាប្រមាណអ្នកនៅក្នុងពេលប្រមាណអ្នកអីអាគឺធនប្រមាណអ្នកគឺប្រាក់ទាំងអស់ក្នុងទីក្រុងព័ត៌មានទាំងអស់ដើម្បីតែឲ្យពលរដ្ឋគេចូលចិត្តប្រាក់នឹងការពារខ្លួនឯងហ្នឹងហើយប្រដ្ឋរដ្ឋថាបានគេការពារផងចេញច្បាប់មកការពារផងពលរដ្ឋខ្លួនឯងហ្នឹងគឺក៏យើងក៏យើងការពារខ្លួនឯងដែរអាភាសាហ្នឹងដែរគេប្រគប់លោកគេភ័យព្រួយណាស់ទៅហេតុអ្វីបានជាហ៊ុនសែនឯងហ្នឹងមិនព្រមចូលចិត្តទុកដាក់ពីដំបូងណាមិនព្រមយកចិត្តទុកដាក់ពីដំបូងក៏តែឥឡូវហ្នឹងតតាំងណាស់អាវ៉ៃរ៉ូសហ្នឹងវាឆ្លងដល់ប៉ះពួករបស់ខ្លួនសាច់ញាតិរបស់ខ្លួនទើបមានការភ័យទើបមានការព្រួយពីមុនមកហ៊ុនសែនអត់មានភ័យអត់មានខ្វល់អ្វីសូម្បីតែបន្តិចមិនមែនតែប៉ុណ្្នឹងទេគឺថែមទាំងអនុញ្ញាតឲ្យចិនដែលនៅវូហានណាដែលជាប្រភពវ៉ៃរ៉ូសចេញពីនោះមកណាអនុញ្ញាតឲ្យចិនហ្នឹងចូលនៅស្រុកខ្មែរអត់បាត់ជើងជនហោះទេគ
ទី1លោកហ៊ុនសែនអត់មកជើងយើងផងទី2ហ៊ុនសែនអនុញ្ញាតឲ្យកប៉ាល់ Western កប៉ាល់ Western ដាក់ចូលប្រទេសខ្មែរទី2ហ៊ុនទី3ហ៊ុនសែនមិនដែលណាមិនដែលយកចិត្តចាប់អារម្មណ៍ដែលពលរដ្ឋខ្មែរកាច់ស្លាប់ឈឺស្លាប់នៅក្នុងប្រទេសខ្មែរហើយបងប្អូនខ្មែរដែលគាត់ផ្ដល់ព័ត៌មានហ្នឹងចាប់គាត់យកដាក់បន្ទិកគុំទាំងឥឡូវនេះត្រូវទៅដោះលែងពួកគាត់ជាបន្ទាន់ណាអ្នកណាដែលចេញមកនិយាយរឿងបៃរោះជាពិសេសយុវជនមួយកូនម៉ែសូមកាត់កូនឯងមួយយុវជនមួយដែលគាត់ចេញមកនិយាយថាអរគុណទៅយួនទៅដែលបានប្រាប់ថាស្រុកខ្មែរមានកូវីដត្រូវទៅដោះលែងគាត់រហូតដល់ថ្ងៃនេះតោះដោះលែងគាត់ទេត្រូវទៅដោះលែងគាត់ព្រោះអញ្ចឹងព្រោះអញ្ចឹងត្រូវទៅដោះលែងពីព្រោះដែលគាត់និយាយចេញមកថាគាត់ហ្នឹងគឺណាប្រកាសរឿងកើតវ៉ៃរ៉ូសឬក៏មានវ៉ៃរ៉ូសអ្វីមួយឬក៏គាត់ប្រកាសថាគួរទៅអរគុណជូនទៅគឺជូនដែលរកឃើញវ៉ៃរ៉ូសនឹងឆ្លងពីស្រុកថៃច្បាស់គឺត្រូវតែលើកទឹកចិត្តគាត់ពីព្រោះគាត់បាននិយាយមកដើម្បីឲ្យពលរដ្ឋណាបងប្អូនសាច់ញាតិសន្តានគាត់ខ្មែររបស់គាត់ហ្នឹងដើម្បីការពារនិងកុំឲ្យមានការឆ្លងវ៉ៃរ៉ូសហ្នឹងគឺជាការត្រឹមត្រូវប៉ុន្តែផ្ទុយទៅវិញគាត់មិនចែកឯងទេណាដែលមិនព្រមយកចិត្តទុកដាក់ដែលមិនព្រមប្រកាសអសន្នមិនព្រមប្រកាសឲ្យបងប្អូនណាយកចិត្តទុកដាក់នឹងរឿងការឆ្លងវ៉ៃរ៉ូសហ្នឹងខ្ញុំនិយាយត្រឡប់មកវិញណាគឺហ៊ុនសែនត្រេតែត្រូវចោះហ៊ុនចោះពួកខ្លួនឯងពីព្រោះខ្លួនឯងជានាយករដ្ឋមន្ត្រីជាមេដឹកនាំរបស់គេប៉ុន្តែមើលពីនឹងស្ថានភាពដែលពិភពលោកគេភ័យព្រួយគ្រប់គ្នាគេមានការជ្រួលច្របល់គេមានការទប់ស្កាត់គ្រប់គ្នាគេចេញច្បាប់មកគេគ្រប់បាក់គ្រប់តែចំណែកហ៊ុនសែនវិញយ៉ាងរំភើយដោយបងប្អូនទុយស្រាប់ហើយណាហាមមិនអោយអ្នកណាមួយពាក់ម៉ាស់ណែណែណាប៉ះប៉ះគឺត្រូវចាប់ឬមិនអោយគេនិយាយមិនអោយគេនិយាយការពិតអ្នកឯស្លាប់បកាច់ស្លាប់នៅហ្នឹងនោះគឺខ្លាយទៅជាជំងឺខ្ចល់កឬជំងឺកៀងបេះដូងណាទាំងអស់នេះគឺត្រូវទៅតែហ៊ុនសែនទៅតែទទួលខុសទៅឬក៏អាចហ៊ុនសែនក៏ប្រើបាច់ពីព្រោះស្រុកខ្មែរយើងវាមានយូរហើយដូចតប៉ិមួយស្អីគេក្នុងក្រុមបាក់ពួកគាត់ឈ្មោះស្អីគេដែលថាឆ្លងជំងឺវ៉ៃរ៉ូសដែរមិនណែទិញភាសាមកថាពួកហ្នឹងក៏ឆ្លងជំងឺកាមមួយគេមិនខ្មែរជាមួយអីបងខ្ញុំពងឡាយបងសុខខ្ញុំពងឡាយតើអូខេតើទៀតហើយស្អីនាយករដ្ឋមន្ត្រីស្អីគេដែលថាឆ្លងវ៉ៃរ៉ូសនោះដែលចម្រេងមានពុតម្នាក់គេមកថាឆ្លងវ៉ៃរ៉ូសមកពីមុនមកនោះគឺមានការបិទបាំងហ្នឹងហើយពីមុនមកប៉ាពួករបស់គាត់មានការឆ្លងប្រាក់សុខុនប្រាក់សុខុនហ្នឹងហើយប្រាក់សុខុនមានការបិទបាំងមិនអោយសត្វសាប់ផ្សាយទេចុះហេតុអ្វីបានឥឡូវហ្នឹងបានគេផ្សាយទូលំទូលាយកើតវ៉ៃរ៉ូសផ្សាយជាទូលំផ្សព្វផ្សាយជាទូលំទូលាយតែមូលហេតុអ្វីមិនខ្មែរដឹងមួយយុទ្ធសាស្ត្រវាជាយុទ្ធសាស្ត្រដោយសារមាតុភូមិនិវត្តលើកទី2គម្រោងមាតុភូមិនិវត្តទី2របស់ថ្នាក់ដឹកនាំសង្គ្រោះជាតិជាយុទ្ធសាស្ត្រគុនម៉ៃវាអាចជាយុទ្ធសាស្ត្រពលហ៊ុនសែនភ័យខ្លាចចេះភ័យខ្លាចការវល់ត្រឡប់ទៅវិញរបស់ថ្នាក់ដឹកនាំសង្គ្រោះជាតិអាចជាយុទ្ធសាស្ត្រដើម្បីទប់ស្កាត់ថាអាចឆក់ឱកាសនឹងយកប្រទេសដាក់ក្នុងការប្រកាសអាសន្នអញ្ចឹងហើយទប់ស្កាត់មាតុភូមិនិវត្តហ៊ុនសែនតែស្រែកក្តែងក្តែងហៅឲ្យគេចូលប៉ុន្តែបិទនិន្នាការសុពលភាព passport អត់ឲ្យមានដកហូតអានោះអាចជាពេលវេលាឆក់ឱកាសដើម្បីដាក់ប្រទេសក្នុងការប្រកាសអាសន្នមិនឲ្យមានការធ្វើជួបជុំមិនឲ្យមានការធ្វើមាតុភូមិនិវត្តន៍ត្រឡប់ទៅវិញរបស់ថ្នាក់ដឹកនាំសង្គ្រោះជាតិឥឡូវមុននឹងយើងចាប់ផ្ដើមនិយាយដល់ប្រធានបទនឹងខ្ញុំចង់ដាក់សំណើទៅដល់រដ្ឋាភិបាលរបស់ក្រុងភ្នំពេញឲ្យចេះទទួលស្គាល់នូវកំហុសឆ្គងរបស់ខ្លួនឯងដែលកំពុងដែលបានប្រព្រឹត្តកន្លងមកធ្វើឲ្យខុសឆ្គងទៅដល់សុខុមាលភាពរបស់ប្រជាពលរដ្ឋខ្មែរហ៊ុនសែនត្រូវតែដោះលែងយុវជនដែលគាត់ចេញមកនិយាយដល់កូនប្រសាខ្ញុំគាត់និយាយមុនហ្នឹង
តែប្រាប់ថាយើងត្រូវអរគុណទៅយួនទៅអរគុណនៅស្រុកខ្មែរគេហៅភាសាយួនទេគេហៅវៀតណាមអរគុណទៅវៀតណាមទៅដែលបានរកឃើញថាប្រទេសខ្មែរមានកូវីដ19កុំលៀបពណ៌ពួកគាត់ថាបំពុលឬក៏សັບផ្សាយព័ត៌មានញុះញង់បំពុលសង្គមតាមពិតត្រូវអរគុណទៅពួកគាត់វិញពួកគាត់ប្រើសិទ្ធិជាពលរដ្ឋចូលរួមផ្សព្វផ្សាយដើម្បីឲ្យពលរដ្ឋខ្មែរមានការប្រុងប្រយ័ត្នក្នុងពិភពលោកនេះពិសេសនៅសហគមន៍អឺរ៉ុបនេះណារាល់ថ្ងៃសំបីតអត្រានៃការកើនឡើងមិនថាអ្នកស្លាប់អ្នកឆ្លងគេតែងផ្សព្វផ្សាយទូលំទូលាយឲ្យប្រជាពលរដ្ឋគេដឹងគេផ្សព្វផ្សាយឲ្យពលរដ្ឋគេចេះការពារនៅសុខភាពប្រុងប្រយ័ត្នកុំឲ្យមានការឆ្លងរាលដាលចុះហេតុអីឯងបែរជាព្យាយាមបិទបាំងនៅពេលដែលពលរដ្ឋនៅពេលដែលយុវជនចូលរួមចំណាយក្នុងការផ្សព្វផ្សាយបានទូលំទូលាយបែរជាបិទសិទ្ធិសេរីភាពចាប់ដាក់គុកដាក់ច្បាប់បិទមាត់ពួកគាត់អញ្ចឹងចំណុចកន្លែងហ្នឹងខ្ញុំសូមដាក់សំណើទៅដល់រដ្ឋាភិបាលរបស់ក្រុងភ្នំពេញត្រូវចេះទទួលស្គាល់នៅចំណុចខ្វះខាតអសមត្ថភាពរបស់ខ្លួនដោះលែងពួកគាត់ឲ្យមានសេរីភាពវិញយុវជនម្នាក់នោះគាត់នៅជាប់ទោសរហូតដល់សប្តាហ៍នេះទេដោះលែងគាត់បើតាមច្បាប់គាត់ត្រូវសងជំងឺចិត្តដល់ពួកគាត់ពួកគាត់និយាយការពិតពួកគាត់អត់បានញុះញង់លៀបព័ត៌បំពុលព័ត៌មានផ្សព្វផ្សាយព័ត៌មានមិនពិតអត់ទេពួកគាត់ចូលរួមផ្សព្វផ្សាយព័ត៌មានពិតគាត់បារម្ភពីសុខភាពពីសុខុមាលភាពរបស់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបើអញ្ចឹងដោះលែងគាត់ណាបើសិនជាអាចទេត្រូវតែផ្ដល់ណាការសងជំងឺចិត្តត្រឡប់ឲ្យគាត់វិញនៅពេលវេលាដែលចាប់គាត់ទៅដាក់គុកប៉ះគាត់កិត្តិយសគាត់ចង់ប្រាប់ទៅរបស់ក្រុងភ្នំសេះភ្នំពេញជាពិសេសថាកែកូវីដហើយបងប្អូននឹងស្រាប់ហើយបណ្ដាគេថាកែកូវីដអា31កុម្ភៈហើយបណ្ដាគេអា31កុម្ភៈហ៊ុនសែនបើចង់ឲ្យចេះទទួលស្គាល់ខ្លួនឯងផងកុំដោយចោតគេនិយាយចេញមកប្រភ្លាក់ប្រភ្លើមដល់អីចឹងនៅអ្វីដែលខ្ញុំចង់និយាយហើយតកតងព្រឹត្តិការណ៍ដែលហ៊ុនសែនចេញមកនិយាយហេតុតែថាសុខខ្មែរអត់មានកូវីដ19ទេលុះត្រាតែថ្ងៃ31កុម្ភៈបានមានឥឡូវនេះមានហើយតែថ្ងៃ31កុម្ភៈអត់មានទេចង់ប្រាប់ទៅហ៊ុនសែនវិញណាកូវីដ19នៅស្រុកខ្មែរមានហើយតែ31កុម្ភៈมันអាចមានទេបើអញ្ចឹងការប្រមាថរបស់ហ៊ុនសែនគឺជាភាពល្ងងខ្លៅមួយណាដែរយកជីវិតពលរដ្ឋខ្មែរទុកជាលបែងនយោបាយរបស់ខ្លួនហើយឈប់ព្យាយាមបិទបាំងការពិតទៅចូលរួមផ្សព្វផ្សាយឲ្យបានទូលំទូលាយដើម្បីឲ្យពលរដ្ឋខ្មែរយើងចូលរួមទាំងអស់គ្នាពាក់ម៉ាស់ការពាររក្សាសុខភាពកុំឲ្យមានការជួបជុំតាមសាលាបិទប៉ុន្តែ disco bar ទីប្រជុំជននានានៅបាត់ធម្មតាហើយត្រូវគិតពីសុខភាពពលរដ្ឋខ្មែរផងគុំគិតពីអំណាចពេកហើយឈប់តែអាការចាប់ចងដាក់គុកដាក់ច្បាប់បិទសិទ្ធិសេរីភាពចោតគេតែប្រទេសតែប្រដាស់នឹងបញ្ឈប់បានមិនឈប់ទៅខ្ញុំផ្ដាំផ្ញើទៅហ៊ុនសែនអញ្ចឹងណាពេលវេលាប្រជាពលរដ្ឋខ្មែរសប្ដាហ៍នេះវាដល់កឥឡូវហ្នឹងតែតាំងតែគេងើបឡើងតវ៉ាគេងើបឡើងបញ្ចេញមតិបន្តិចបន្តួចនោះស្អាគេនឹងញុះញង់បំពុលសង្គមបង្កើតភាពវឹកវរហើយចុះអាខ្លួនឯងសប្ដាហ៍នេះតែកំពុងតែធ្វើឲ្យសង្គមចុះអត់អោនកិត្តិយសថោកទាបដល់សប្ដាហ៍ដោយសារក្បាលនេះណាខ្ញុំអត់ចង់ប្រាពាក្យអសរោះទេថាខ្ញុំកាន់សិលហើយតែបាក់ទុបណាកុំមកតទៀតមកទុបបន្តិចបន្តិចស្អប់តែដូរដំណៃអត់មានប្រាប់មុនចឹងអត
ទេចាប់5ចាប់5ចង់លបោទៅមិញអញសិល5នឹងខ្លាក់ប៉ំប៉ំពីកម្មទៅឥឡូវជិះមកវិញហ្នឹងហើយបងប្អូនយើងមើលឃើញពីកូវីដដែលកំពុងតែវាយលុកស្រុកខ្មែរមិនមែនតែម្លឹងហ្នឹងទេគឺយូរហើយហើយសូម្បីតែពលរដ្ឋយើងឆ្លងជំងឺទៅគេងក្នុងពេទ្យហ្នឹងក៏ដោយក៏មិនអោយចេញក៏មិនអោយចេញជាសញ្ញាប្រាប់ថាហោះក្រុមគ្រួសារគាត់ឆ្លងដោយសារឆ្លងជំងឺវាយរោគកូវីដជាដើមគឺមានការដឹកជាច្រើនទីគាត់ណាកូនសែងគាត់យកគំរូគឺតាមចិនហ្នឹងឯងពីព្រោះចិនណាវាដូចវាបង្កើតជំងឺគាត់វាយរោគហ្នឹងមកហើយការស្លាប់ការឆ្លងគឺសិតតែព័ត៌មានអត់ត្រឹមត្រូវហើយពួកហ៊ុនសែនហ្នឹងដោយសារតែវានយោបាយវាកាន់ជំងឺហ្នឹងហើយដោយសារតែចិនវាបង្កើតកូវីដហ្នឹងហើយគាត់ប្រើបាញ់និងយុទ្ធសាស្ត្រដើម្បីតែបិទបាំងជំងឺកូវីដស្រុកខ្មែរដោយសារជួយចិនហ្នឹងឯងណាហេតុអីវិញបានថាបានថាស្រុកខ្មែរហ្នឹងអត់ឆ្លងជំងឺវាយរោគនោះគឺដោយសារហ៊ុនសែនហ្នឹងទុកឱកាសហ្នឹងបញ្ជូនពលរដ្ឋចិនបញ្ជូនតាហ៊ានចិនដែលស្លៀកពាក់ស៊ីវិលប្រឡំស្លៀកពាក់ស៊ីវិលចូលក្នុងស្រុកខ្មែរឃើញទេការដែលគេបិទជើងជនផងបិទជើងជនគ្រប់ប្រទេសទាំងអស់គេបិទមានតែហ៊ុនសែននេះបើកជើងជនផងហើយបើកជើងហ្នឹងគឺបើកតែជើងហ្នឹងចិនទៀតជុំបើជើងច្បាស់ខែមិនចាំបើកចិនជុំមិនបើកទីទូទៅទៅរឿងអីបិទជើងជនផងទាំងអស់ប៉ុន្តែបើកជើងជនផងចិនបងប្អូនមានគិតទៅចំណុចកន្លែងហ្នឹងនេះហើយគឺជាចំណុចមួយដែលហ៊ុនសែនណាបញ្ជូនតាហ៊ានចិនឱកាសនឹងឆ្លៀតឱកាសនឹងហ៊ុនសែនបញ្ជូនតាហ៊ានចិនចូលក្នុងស្រុកខ្មែរណាហើយអញ្ចឹងហើយទៅហ៊ុនសែនយកនេះប្រាប់ថាស្រុកខ្មែរហ្នឹងអត់មានជំងឺវាយរោគទេអត់មានឆ្លងជំងឺវាយវាយរោគទេដើម្បីថាចុះបើសិនជាស្រុកខ្មែរថាឆ្លងជំងឺវាយរោគហើយចុះហេតុអ្វីបានអនុញ្ញាតកុំអោយថាអបមកថាឲ្យស្រុកខ្មែរហ្នឹងអត់មានជំងឺវាយរោគហើយហើយយើងអត់មកជើងជួនផងហើយបើអត់ជើងបាត់ជើងហោះបញ្ជូនចូលមកអញ្ចឹងទៅដើម្បីកុំអោយគេរិះគន់ឬក៏អ្នកណាមួយថាចាប់ខុសបានអញ្ចឹងហើយត្រូវហ៊ុនសែនត្រូវតែក្រាបណាចាប់ចងបិទអាចំនួនដែលកើតវាយរោគឬពលរដ្ឋយើងតកើតវាយស្រីតែបិទដើម្បីថាស្រុកយើងអត់មានកើតវាយរោគទៀតទេបញ្ជូនពលរដ្ឋចិនចូលមកដើម្បីតែលុបលាងកំហុសខ្លួនឯងហ្នឹងហើយអានេះគឺជាយុទ្ធសាស្ត្ររបស់ហ៊ុនសែនដែលតាក់ទងជាមួយចិនហ្នឹងឯងឥឡូវរឿងយុទ្ធសាស្ត្រមួយទៀតដែលថាឥឡូវហ្នឹងវាយរោគគឺនៅស្រុកខ្មែរឆ្លងតាំងពីយូរមកហើយតែដូចយើងឃើញស្រាប់ចិនណាស់យើងឃើញស្រាប់ហើយចុះហេតុអ្វីបានជាហ៊ុនសែនមិនព្រមប្រាប់ពីមុនមកតែឥឡូវនេះហេតុអីក៏បានបំផុសបំផុលស្រុកខ្មែរឆ្លងវាយរោគអីចឹងមូលហេតុអ្វីគឺយុទ្ធសាស្ត្រដូចម៉េចខ្មែរបាននិយាយអញ្ចឹងគឺដោយសារតែហ៊ុនសែនហ្នឹងគឺចង់ដាក់ប្រទេសក្នុងភាពគឺរិះអាសន្នដើម្បីតែបោកជាតិទាំងអន្តរជាតិទី1ចង់បានជំនួយទី2ខ្លាចពលរដ្ឋយើងដើម្បីបិទប្រទេសណាមកឲ្យពលរដ្ឋយើងបោកប្រុសកន្លែងទៅដើម្បីតែណាប្រខ្លាចមានតុលានិវត្តលើកទី2របស់យុទ្ធសាស្ត្ររបស់ពួកយើងដែលចេញដែលមានបំណងចូលស្រុកខ្មែរហ្នឹងគឺបំដំដំណើរឈុតណាមានតុលានិវត្តលើកទី2ហ្នឹងគឺហ៊ុនសែនកំពុងតែភ័យអញ្ចឹងហើយហ៊ុនសែនត្រូវតែដាក់ប្រទេសក្នុងគ្រាអាសន្នមិនឲ្យពលរដ្ឋជួបជុំគ្នាមកភ័យបិទជើងជនរបស់មិនឲ្យពួកយើងចូលទៅស្រុកខ្មែរជាដើមអានេះគឺជាយុទ្ធសាស្ត្រដែលឈុតឈុតរបស់ហ៊ុនសែនដែលខ្លាចពលរដ្ឋយើងលើកមកណាអញ្ចឹងហ៊ុនណៃតាក់ខ្លួនឯងទីចុះគុំម៉ែថាមិនមែនឈួរតែនេះយុទ្ធសាស្ត្រតច្រកយ៉ាដោយសារហ៊ុនសែនគឺជាជនមួយដែលថាគេហៅជនអវិជ្ជាការយល់ដឹងមានកម្រិតណាដល់ចឹងទៅវាស្លំស្លោពេកហ៎អត់មានការគិតឲ្យអាទីប្រឹក្សានៅជុំវិញខ្លួនហ្នឹងដែលតាមម៉ែបានព័ត៌មានមកណាអាទីប្រឹក្សារបស់ហ៊ុនសែនហ្នឹងហ៊ានតែនិយាយស្រួមស្រួលហ៊ុនសែនស្រែកបាក់ជើងអត់ស្ដាប់អត់មានស្ដាប់ទេគឺតែមនុស្សខ្លៅអត់មានស្ដាប់បណ្ណាទេម៉ែស្វែងហេតុអីហើយអាយហ៊ុនសែននឹងដឹងសភាពការរឿងនៅថៃនេះតាហ៊ានតាប្រយុទ្ធច័ន្ទអូចាពលរដ្ឋគេដេញចុះចេញពីតំណែងហើយអញ្ចឹងទៀតអាប្រងគេ
គេបាត់ទីប្រយុទ្ធចាំចាប់ព្រមទេតើព្រមចុះចេញពីអំណាចទេចុះចាំតាមគេអត់ណាតាជឹងយន្តហោះបើធម្មតាវិញពួកយើងនឹងធ្វើដំណើរណាទៅស្រុកខ្មែរចូលទៅតាមឆ្លងតាក់ថៃហ្នឹងចាំមើលកន្លែងនេះឲ្យបំពល់រត់ខាច់នឹងការបោះបោពលរត់ខ្មែរចូលក្នុងស្រុកខ្មែរអញ្ចឹងគេត្រូវដាក់ទិញព្រះអាសនកុំឲ្យយើងជុំជុំគ្នាណាដាក់ប៉លីសដាក់ទៀនណាគេចាំមើលអានេះគឺជាយុទ្ធសាស្ត្របោះហូតទេញ៉ាកូនមិនសារនិយាយត្រូវមែនទេកន្លែងនឹងមួយពួកចាប់អារម្មណ៍ណាកូនមិនសារខ្ញុំនិយាយត្រូវដោយសារតែហ៊ុនសែនមើលទៅឃើញឯងកំដៅនយោបាយនៅប្រទេសថៃមានការឡើងឥឡូវនឹងប្រយុទ្ធច័ន្ទឧចាព្រមលាលែងតំណែងហើយបើកាលណាប្រយុទ្ធច័ន្ទឧចាព្រមលាលែងពីតំណែងអញ្ចឹងហ៊ុនសែនថាអ្នកដែលឡើងក្រោយមិនប្រកាសថាជួយការពារណាជួយការពារនៅយុទ្ធសាស្ត្រដ៏ថោកទាបរបស់ហ៊ុនសែនទេអញ្ចឹងហ៊ុនសែនអាចប្រថុយហើយប្រថុយថាអញ្ចឹងមានប្រយុទ្ធសាស្ត្រថ្មីទោះបីគេមើលឃើញថាជាយុទ្ធសាស្ត្រតល់ច្រកជាយុទ្ធសាស្ត្រស្លំស្លោមានទៀតបងងខ្លៅមិនក្រៃហ៊ុនសែនត្រូវសាស្ត្រល្មមព្រោះហ៊ុនសែនជាប្រភេទគេថាជន់ល្ងងខ្លៅហើយអត់សឹងគិតអីច្រើនទេសំខាន់មកចានគោកមកចានទឹកត្រូវតែធ្វើទោះបីធ្វើទៅខាត់ចំណេះអ្នកខ្វល់ឯងសំខាន់ត្រូវតែធ្វើហ៊ុនសែនហ៊ានស៊ីហ៊ុនសែនជាមនុស្សនេះណាមនុស្សឲ្យគូបារេអាធ្វើអីអត់សឹងគិតដល់ពីអញផលប៉ះពាល់ទេហើយដូចជាករណីក្នុងការប្រើយុទ្ធសាស្ត្រដែលថាមើលទៅឃើញស្ថានឃើញស្ថានភាពកម្ដៅនយោបាយនៅស្រុកថៃឡើងខ្លាំងអញហ៊ុនសែនថាអូអត់កើតទេអញ្ចឹងត្រូវប្រើអាម៉ាស៊ីនចុងក្រោយអាម៉ាស៊ីនតច្រកហ្នឹងហើយអាចទប់ស្កាត់ការធ្វើមិត្តភូមិនិវត្តត្រឡប់ទៅវិញពួកបានលើព័ត៌មានថាអូឥឡូវមានគម្រោងធ្វើមិត្តភូមិនិវត្តទៀតហើយអញ្ចឹងអញ្ចឹងមានតែវិធីមួយទប់ស្កាត់ការទប់ស្កាត់គឺការដាក់ប្រទេសក្នុងការប្រកាសអាសន្នកុំឲ្យមិត្តភូមិនិវត្តចូលទៅបើសិនជាហ៊ុនសែនមានភាពក្លាហានថាអាចឲ្យថ្នាក់ដឹកនាំសង្គ្រោះជាតិចូលទៅបានណាហ៊ុនសែនបាច់បញ្ចេញទ័ពនៅពេលអាមិត្តភូមិនិវត្តលើកទី1យើងឃើញហើយតែស្ដាយណាដែលធ្វើឲ្យហ៊ុនសែនទទួលនៅភាពអាម៉ាស់របស់ធ្ងន់ធ្ងរធ្វើឲ្យអន្តរជាតិគេដាក់គំនាបមកជាបន្តបន្ទាប់ណាដាក់ទរណកម្មឲ្យហ៊ុនសែនសពបែបយ៉ាងវាភាពអាម៉ាស់មិត្តភូមិនិវត្តលើកទី1បានបង្ហាញអន្តរជាតិឲ្យមើលឃើញយ៉ាងច្បាស់ថាហ៊ុនសែនកំពុងទទួលនៅការធ្វើដាក់ទរណកម្មពីឆាកអន្តរជាតិធ្វើឲ្យអន្តរជាតិមើលឃើញពីភាពសាហាវខូចខើយងខ្នងអត់ធ្វើឲ្យហ៊ុនសែនខ្លួនឯងមើលឃើញនៅកម្លាំងងើបឡើងចង់បានការផ្លាស់ប្ដូរពិតប្រាកដរបស់មហាជនរបស់ប្រជាពលរដ្ឋខ្មែរហើយអ្វីដែលធ្វើឲ្យហ៊ុនសែនអស់សង្ឃឹមបំផុតគឺការអស់ជំនឿរបស់ប្រជាពលរដ្ឋខ្មែរហ៊ុនសែនដឹងខ្លួនយ៉ាងច្បាស់ថាឥឡូវនេះបោកពលរដ្ឋខ្មែរលែងបានហើយកន្លែងនឹងមួយណាហ៊ុនសែនត្រូវតែមានការប្រុងប្រយ័ត្នព្រោះហ៊ុនសែនក៏មុនជឿជាក់ថាពលរដ្ឋខ្មែរនៅគ្រប់គ្រងខ្លួននៅផ្ដល់ការជឿជាក់លើខ្លួនហើយបោកខ្មែរបានដល់ឥឡូវគឺថាមើលឃើញថាអូឥឡូវអញបោកគេលែងបានហើយប្រជាពលរដ្ឋខ្មែរអត់ជំនឿលើអញហើយអញ្ចឹងឲ្យតែហ៊ុនសែនត្រូវតែរកយុទ្ធសាស្ត្រថ្មីមិនថាថោកទៀតមិនក៏ហ៊ុនសែនធ្វើបានដែរកន្លែងនឹងដែរម៉ែមើលឃើញចាចង់ឲ្យបានហ៊ុនសែនត្រូវហ្នឹងហើយចង់និយាយថារឿងវ៉ៃរុសស្រុកខ្មែរគឺវាមានយូរហើយពីព្រោះប្រទេសខ្មែរយើងមិនមែនតែប្រទេសខ្មែរទូទាំងពិភពលោកគឺមនុស្សគឺធ្វើការពាក់ព័ន្ធគ្នាធ្វើដំណើរចុះឡើងពាក់ព័ន្ធមានការឆ្លងកាត់ច្រើនណាស់ហ្នឹងហើយដូចខ្ញុំនិយាយត្រឡប់មកវិញអញ្ចឹងគឺពិភពលោកគឺមានការភ័យព្រួយគេដាក់ច្បាប់គ្រប់គេគ្រប់ច្រកពីខ្លួនណាទោះជាប្រទេសខ្មែរក្តៅក៏ដោយមានតែអាការឆ្លងមានការមិនដូចនៅប្រទេសជាទេក៏ប៉ុន្តែគឺការគឺហ៊ុនសែនបើកឲ្យនៅមានក្រៅអូខេបើកមានអុយស៊ីផឹកបើកឲ្យមានការជួបជុំគ្នាជាពិសេសគឺបងប្អូនកម្មការនីគឺឲ្យគាត់ទៅធ្វើការគឺឲ្យគាត់ទៅជិះឡានជុំគ្នាចិត្តពីអ្វីសក់បែបយ៉ាងគឺសិតតែការអាចនេះឆ្លងវាយរោគទៅអស់ហ្នឹងឯងហើយឥឡូវហ្នឹងទៀតបើសិនជាហ៊ុនសែនមើលឃើញតែអាជំងឺវាយរោគឆ្លងហាច់ទៅវិញគ្រប់ដាក់ច្បាប់គ្រប់ទៅទម្លាតគ្នាឬក៏ធ្វើអ្វីក៏ដោយពាក់ម៉ាស់ឬដាក់ប្រេងដ
ៅជាមគ្រប់កន្លែងអស់អ្នកណាមិនពាក់ម៉ាស់ឬក៏ចូលទីប្រជុំជនកន្លែងផ្សារឬកន្លែងណាក៏ដោយដើម្បីការពារសុវត្ថិភាពដើម្បីការពារជំងឺទាំងអស់មិនឲ្យឆ្លងចុះហើយដើម្បីមិនប្រកបធ្វើដាក់ប្រព្រឹត្តទៅមូលហេតុអ្វីអានេះហើយគឺជាថាគម្រោងគេគេចាប់ដើមណាគេចាប់ដើមហើយពីមុនមកឆ្លងឆ្លងអាជំងឺវាយរោគហ្នឹងណាពួកគាត់ទៅឆ្លងឈ្មោះស្អីសង្គមអីហ្នឹងណាអត់មានបានមិនមានដាក់សង្គមប្រាក់ដាក់សង្គមរំត្រូវក្នុងការបរទេសហ្នឹងផ្សព្វផ្សាយឲ្យពលរដ្ឋដឹងទេតែចុះហេតុអ្វីឥឡូវហ្នឹងគេនិយាយផ្សព្វផ្សាយឲ្យពលរដ្ឋដឹងតែនេះឆ្លងជំងឺតែនេះឆ្លងជំងឺឆ្លងក្នុងប្រមាណបានពលហេតុអ្វីនេះហេតុគឺជាដែនហេតុដែលយើងមកឃើញថាហ៊ុនសែនកំពុងតែស្លន់ស្លោថៅកែកូវីដកំពុងតែចាប់ដើមរកស៊ីទីថ្មីហើយណាពីព្រោះឲ្យបើសិនថាស្រុកខ្មែរយើងកើតចឹងដើម្បីណាឲ្យសុំទៅសុំជំនួយពីបរទេសណាព្រោះស្រុកយើងក្រណាយើងសប្បាយនេះគឺរឿងយើងរស់ដោយសារគេពីព្រោះហ៊ុនសែនគាត់ត្រូវការលុយជាមកទុកអំណាចរបស់គាត់ណាសុំបីតែចាប់ដើមឥឡូវណាសុំបីតែកូនម៉ែកូនម៉ែជួយច្រើនលៀនណាឲ្យជួយសុំមកស្រុកខ្មែរវាបានជួយណាឲ្យជួយផងណាឥឡូវហ៊ុនសែនអាចអស់លុយនឹងឯងចឹងត្រូវប្រើយុទ្ធសាស្ត្រអស់លុយគេម្ដងទៀតណាដើម្បីបង្កើតហ្វៃរកឲ្យកាន់តែច្រើនគឺតាមពេលចង់បានណាជំនួយពីគេហ្នឹងឯងចាំមើលបើមិនជឿចង់បានហ៊ុនសែនព្រួយមួយបានបាញ់បានសັດពីរបីទី1ចង់បានជំនួយពីគេទី2បង្កើតភាពអាសន្នដើម្បីតែកុំឲ្យពលរដ្ឋមកទទួលសំណងស៊ីឬទៅបិទផ្លូវមិនឲ្យពលរដ្ឋធ្វើដំណើរទៅណាខ្សាច់នឹងមួយភូមិនិវត្តន៍ចូលស្រុកខ្មែរហ្នឹងឯងណាហ្នឹងឯងចឹងទេយើងមើលឃើញទាំងអស់គ្នាបងអូនយើងកុំចាច់ឥឡូវមកចង់ឲ្យកូនឯងស្ដាប់ចម្លែងមួយទៀតរបស់ហ៊ុនសែននៅពេលដែលហ៊ុនសែននៅប្រជុំក្នុងសភាហើយហ៊ុនសែនប្រមាថមួយខ្លះចង់ឲ្យកូនឯងឲ្យបងប្អូនយើងស្ដាប់សម្លេងនឹងមួយជំងឺកាយថាវីរុសកាមៃមិនសុំឲ្យឈ្មោះកូវីដក៏ហៅត្រូវដែរថ្ងៃនេះខ្ញុំសប្បាយណាស់ដោយសារឃើញប្រជាពលរដ្ឋរបស់យើងបារម្ភទីនេះអត់មានអ្នកផ្ទះមកទេកាលពេលមុននោះផ្ទះខ្ទេចផ្ទះខ្ទីផ្ទះរហូតដល់បាក់ឡើងថ្លៃស្រែកចាច់បានហើយបានហើយបាទតែអញ្ចឹងបខំចិត្តឲ្យនាយករដ្ឋមន្ត្រីឡើងកញ្ចក់ទូទាស់ឡើងកញ្ចក់ទូទាស់និយាយដែរនៅប្រទេសរបស់យើងមិនមែនកូវីដទេគឺជំងឺភ័យខ្លាចហើយនិយាយតោះហួសជំងឺភ័យខ្លាចឥឡូវនេះបបោមកត្រឹមនេះករណីកូវីដត្រូវបានបញ្ចប់នៅកម្ពុជាដោយសារតែជនជាតិចិនដែលមកពីខេត្តវូហាននោះគាត់បានចេញពីមន្ទីរពេទ្យពីថ្ងៃទីម្សិលហើយតាមគម្រោងថ្ងៃនេះគាត់នឹងចាកចេញពីកម្ពុជាទៅប្រទេសចិនវិញខ្ញុំចង់ប្រាប់ទៅបងប្អូនដែលជ្រៀតថានទេកុំថាឡើយនៅពេលដែលគេដើរខាងក្រៅនាយករដ្ឋមន្ត្រីនៅប្រទេសប្រជាធិបតេយ្យប្រទេសធំធំមិនថានៅអាល្លឺម៉ង់មិនថានៅអាមេរិកមិនថានៅកន្លែងណាទេនេះឥឡូវយើងមើលជូបៃដិនណាជូបៃដិនគាត់ឡើងទៅលើវេទិកាគាត់នៅឆ្ងាយពីមនុស្សគាត់ឡើងតែម្នាក់ឈរតែម្នាក់នៅលើវេទិកាគាត់នៅតែពាក់ម៉ាស់និយាយដែរព្រោះសុខភាពសំខាន់ណាស់ប៉ុន្តែហ៊ុនសែនបែរជាមិនអោយពលរដ្ឋខ្មែរពាក់ម៉ាស់នៅពេលដែលអាការឆ្លងរាលដាលកំពុងតែពេញសន្ធុកខ្លាំងណាគេព្យាយាមណាបិទប្រទេសទុកអោយពលរដ្ឋនៅតាមផ្ទះរៀងៗខ្លួនដើម្បីបន្ថយកាត់បន្ថយនឹងការឆ្លងរាលដាលហ៊ុនសែនបង្កើតអោយមានកម្មវិធីជួបជុំទៅជួបជុំគ្នាបនសេគេហៅបនសមុទ្រនៅស្រុកខ្មែរនោះអានៅពេលដែលគេកំពុងតែភ័យខ្លាចហ្នឹងណាបនសមុទ្រទៅជួបជុំគ្នាហើយរាល់អ្នកស្លាប់ COVID-19 នៅស្រុកខ្មែរបងវែងទៅជាខ្យល់កខ្វះអុកស៊ីហ្សែន
ទៅជាជំងឺស្អីគេទៀតវាហៅជំងឺស្លាក់ខ្យល់អីមិនខ្ញុំលឺសូរនិយាយខ្ញុំថាចំទាំងហេតុអីមិននិយាយការពិតចេញមកទាំងបេះដូងទាំងបេះដូងហេតុអីក៏មិននិយាយការពិតហេតុអីក៏ប្រមាថជីវិតពលរដ្ឋខ្មែរមែនហេតុអីហ៊ុនសែនប្រមាថជីវិតខ្មែរយើងមែនប្រទេសចិនគឺជាប្រភពជំងឺតែហ៊ុនសែនបណ្តោយឲ្យចិនចូលមកស្រុកខ្មែរដោយសេរីក្នុងពិភពលោកគ្មានប្រទេសណាមួយដែលបើកឲ្យយន្តហោះចិនបើកចូលប្រទេសទូទាំងពិភពលោកតែម្ដងគឺមានតែខ្មែរទេដោយហ៊ុនសែនមានគម្រោងណាអនុវត្តតាមយុទ្ធនាការយុទ្ធសាស្ត្រក្នុងការសម្លាប់ខ្មែរបំផុតពូជបណ្តោយឲ្យប្រភពនៃមរណៈចូលមកសម្លាប់ជីវិតប្រជាពលរដ្ឋខ្មែរសប្តាហ៍នេះបើសិនជាហ៊ុនសែនហ៊ាននិយាយការពិតស្ថិតិនៃការឆ្លងរាលដាលនៅក្នុងប្រទេសខ្មែរស្រុកខ្មែរប្រជាពលរដ្ឋតិចទេប៉ុន្តែអត្រានៃការឆ្លងស្ទើរតែប្រកួតប្រជែងនឹងប្រទេសមហាប្រទេសដែលមានពលរដ្ឋច្រើនតែហ៊ុនសែនជ្រុលក្បាលចង្កូតភូតគេនៅពេលដែលគេថាប្រទេសខ្លាំងគ្រប់គ្រងកូវីដបានហ៊ុនសែនលុបដៃពុតខ្មែរគឺជាប្រទេសអត់មានកូវីដ19អត់មានងាប់អត់មានឆ្លងដល់ពេលលឺសូមានលុយជំនួយសល់លុយសល់លុយប្រហែល10000ប្រហែលលានគេធ្លាក់មកនោះហ្នឹងហើយអង្គការសុខភាពពិភពលោកនោះអូមាន3 4នាក់ដែរអាចាំបានលុយជំនួយពីមុនមកថាប្រទេសខ្មែរអត់មានឆ្លងវ៉ៃរុសទេស្អីស្អីណាដល់ពេលហើយដូចចង់ខខ្លួនណាប្រទេសណាដែលអ្នកក្រអ្នកក្រគេត្រូវជួយដែលមានអង្គការទេតាមតែចាំបានចេញមកថាប្រទេសខ្មែរមានឆ្លងវ៉ៃរុសតែចាំបានជំនួយរបស់គេចាំបានជំនួយគេចាំបានជំនួយគេទេញ៉ាដល់ពេលខហើយតែនិយាយឌឺដងណាឌឺដងសិលថាស្រុកខ្មែរមានកូវីដ19លុះត្រាណាតែមានថ្ងៃ31កុម្ភៈហើយវាអាម៉េចឥឡូវណាអា31កុម្ភៈតើ31កុម្ភៈមានទេការប្រមាថដល់ងួងខ្លៅរបស់អ្នកឯងកំពុងតែបំផ្លាញប្រជាពលរដ្ឋខ្មែរខ្មែររងគ្រោះដោយសារការរាតត្បាតនៃកូវីដ19ហើយត្រូវមករងគ្រោះដោយសារទឹកជំនន់អ្នកឯងបំផ្លាញសម្បត្តិធម្មជាតិអ្នកឯងលុបបង្កាប់ដើមឈើដោយសារខ្មែរនេះឯងទាំងអស់បណ្តោយឲ្យខ្មែរជារងឆ្លងរាលដាលកូវីដ19ក៏ដោយសារហ៊ុនសែនការលិចលង់ទៅក្នុងប្រទេសកម្ពុជាក៏ដោយសារក្លាហ៊ុនសែនបើអ្នកឯងកុំលុបបង្កកុំលុបទលាកុំកាប់ដើមឈើមិនជុកជន់អញ្ចឹងឯងអូខេបាញ់ពេកផ្លេចឡើយដឹងមិនទេគេចេញមកចំទៀល like ស្រុកខ្មែរអស់ចាណាមើលជំងឺវ៉ៃរុសជាគេមកមកមកភាពខ្លួនឯងណាតែបើសិនជាឥឡូវស្រុកខ្មែរអាចមើលជំងឺវ៉ៃរុសជាជំងឺវ៉ៃរុសគេមើលជាត្រឹមត្រូវតែគេវាមានតាមនឹងម៉ែបើសិនជាមនុស្សហ្នឹងមានកម្លាំងមាំមួនអត់មានជំងឺអ្វីក្នុងខ្លួនគឺយើងអាចឈ្នះអាជំងឺវ៉ៃរុសហ្នឹងតែបើសិនជំងឺណាតែខ្សោយមានជំងឺក្នុងខ្លួនតើជំងឺវ៉ៃរុសហ្នឹងគឺអត់អាចឆ្លងផុតទេគឺត្រូវតែស្លាប់ខ្លួនឯងណាប៉ុន្តែមិនចង់ឲ្យអ្នកណាមួយស្លាប់ដោយសារជំងឺវ៉ៃរុសទេបើសិនជាមានការឆ្លងហើយសូមឲ្យជាទាំងអស់គ្នាក៏ប៉ុន្តែហ៊ុនសែនណាទៅចេញមកខ្លាំងខ្លួនឯងថាខ្លួនឯងអាចជាបាយជំងឺវ៉ៃរុសថាអាចជំងឺផ្ដាសាយធម្មតាណាព្រោះអីតែឆ្នាំមួយឆ្នាំគឺប្រទេសខ្មែរយើងមិនមែនតែជំងឺផ្ដាសាយអាជំងឺស្អីគេស៊ីសួតទៅគេហៅគេល្បែងអកស៊ីសួតល្បែងស៊ីសួតណាល្បែងស៊ីសួតនេះក៏វាយើងមានដែរណាក៏ប៉ុន្តែអាជំងឺវ៉ៃរុសនេះគឺវាថ្មីអញ្ចឹងទេគេយកចិត្តចាប់ដាក់នឹងអាជំងឺវ៉ៃរុសចុះហេតុអីដែលពិភពលោកគេកំពុងតែភ័យគេកំពុងតែព្រួយទៅគេមកហាអំណាចគេមានទាំងឆ្នាំគេមានទាំងសង្កលគេមានអ្វីគេគ្រប់ជំងឺគេជាបានមិនជាផងចុះខ្លួនឯងខ្លួនឯងអីក៏តាំងជាងគេមិនដឹងថាជាបានជំងឺវ៉ៃរុសនោះជាណាវាអួតខ្លួនឯងទេតាំងពីយើងអត់ចង់បង្អាក់ប្រទេសយើងទេគឺយើងទទួលយើងសប្បាយចិត្តណាអ្វីក៏ដោយអាចជួយជីវិតមនុស្សបានអ្វីក៏ដោយអាច
ណាអាចធ្វើឲ្យជាពលរដ្ឋនឹងជាបានយើងសប្បាយចិត្តផងប៉ុន្តែអាការយើងពួតនឹងយើងមើលសមត្ថភាពរបស់យើងផងតើប្រទេសយើងមានអ្វីខ្លះហើយយើងអ្នកបង្កើតឆ្នាំនឹងយ៉ាងម៉េចតើឆ្នាំហើយសួរអាឆ្នាំដែលយកប្រើស្រុកខ្មែរសួរខ្មែរអ្នកបង្កើតខ្លួនឯងឬក៏ឆ្នាំនឹងចូលពីបរទេសឬអ្នកប្រទេសផ្សេងផ្សេងនឹងបើសិនជាតាមយកតប្រទេសបរទេសតែគុនផ្សេងពីស្រុកខ្មែរនឹងរកឆ្នាំមិនទាន់ឃើញអានឹងគេមិនមែនថាយើងនឹងរកនៅលើឆ្នាំនឹងជាបាជំងឺនឹងបានទេគឺដោយសារអាចជំងឺនឹងមិនមែនជាអាចជំងឺវាយរស់គឺជាជំងឺអ្វីផ្សេងផ្សេងណាអានឹងខ្ញុំអាចជឿតែបើថាស្រុកខ្មែរជាបាជំងឺវាយរស់បានខ្ញុំអត់ជឿទេពីព្រោះយើងខ្ញុំនិយាយប្រាប់ទៀតព្រោះយើងអត់ទាន់ផលិតឆ្នាំយើងអត់ទាន់រកអ្វីឃើញបានមួយទេអ្វីក៏ដោយគឺយើងសិតតែយកចូលក្នុងស្រុកគេអាចយកចូលក្រៅប្រទេសអស់ឆ្នាំទៅអស់ហ្នឹងណាអញ្ចឹងទេសូមឲ្យកុនសែនអួតពេកអាការអួតអាងអាការមិនគោរពច្បាប់អាការមើលងាយជំងឺគឺវាគ្រោះថ្នាក់ដល់ជាតិយើងទាំងអស់គ្នាហ្នឹងហើយគឺយើងប្រកាសមុនទៅនៅប្រទេសគេតិចគេប្រកាសហើយគេប្រាប់ហើយគេប្រាប់ទៀតក៏តែយើងប្រកាសអញ្ចឹងទៅមួយណាក៏គេខ្លាចស្លាប់មួយណាក៏គេខ្លាចឆ្កងអញ្ចឹងទៅមានការការពារខ្លួនឯងដោយពួកយើងនៅខាងប្រទេសអញ្ចឹងយើងមើលទូរទស្សន៍ហោះនៅកន្លែងនេះកើតស្លាប់នេះមានកន្លែងនេះមានឆ្លងប្រមាណប៉ុន្មានអញ្ចឹងទៅយើងខ្លាចតែពួកគេចេះដាក់ច្បាប់ផងមួយមួយគោរពច្បាប់ខ្លួនឯងណាមួយមួយគោរពច្បាប់ខ្លួនឯងដោយសារការខ្លាចយើងខ្លាចផងយើងគោរពច្បាប់ផងអញ្ចឹងទេអាការឆ្លងហ្នឹងអ្នកស្រុកឯងឆ្លងច្រើនដោយសារទី1ដោយសារតែពលរដ្ឋថាគាត់ទៅប្រហែលទី2ដោយសារតែគាត់មិនអត់គោរពច្បាប់នៅទី3ដោយសារតែរដ្ឋគេនៅឃើញថាអូឥឡូវអាចបើពេញទៅណាមិនអាចឆ្លងតែដោយសារអាខែតិចនេះអាវ៉ៃរុសហ្នឹងគឺវាមិនងាយងាប់ទេអាខែតិចហ្នឹងបាទខាខែតិចហ្នឹងនាំវាចូលទៅផ្សារគាត់ថាសូហ្វីអត់ទៅលឺសំឡេងគាត់ថាសូហ្វីអត់ទៅលឺសំឡេងខ្ញុំឲ្យកាមេរ៉ាដាក់ចិត្តទៅវិចិត្រពេកព្រោះឆ្ងាយប៉ុណ្ណឹងនៅឃើញចិត្តអត់ដឹងមូលហេតុអីអូខេអូខេចាដាក់កាសទៅវាឆ្ងាយពេកចាចាចឹងហើយបានយើងចង់និយាយថារឿងវ៉ៃរុសនៅស្រុកខ្មែរគឺសូមឲ្យបងប្អូនប្រយ័ត្នខ្លួនឯងពីព្រោះហ៊ុនសែនគាត់អត់មានសមត្ថភាពទេហ៊ុនសែនគាត់អត់អាចរឿងនិយាយអ្វីការពិតទេឥឡូវនិយាយការពិតហើយតែគាត់អត់ព្រមចេញច្បាប់អញ្ចឹងទេបងប្អូនត្រូវតែគ្រប់ច្បាប់តាមបរទេសទៅយើងពាក់ស្រោមដៃយើងពាក់ម៉ាស់យើងទៅបែកកាមានវិធីទេទៅការសុខភាពការស្រីជីវិតខ្លួនឯងកុំឲ្យឆ្លងវ៉ៃរុសពីព្រោះស្រុកខ្មែរយើងក្រហើយយើងបើសិនជាឈឺហើយគ្មានរដ្ឋធម្មបាលណាចុះចេញលុយឲ្យមើលទេគឺយើងត្រូវតែមើលខ្លួនឯងប្រទេសគេសំបីតែរដ្ឋធម្មបាលគេពេលឈឺរដ្ឋធម្មបាលគេចេញថៃមើលជំងឺឲ្យទៅអស់នៅតែគេខ្លាចនៅតែគេព្រួយចុះយើងនេះពេលឈឺទៅចេញមើលខ្លួនឯងពលរដ្ឋក្រស្រែករត់ថ្ងៃអត់មានថវិកាមើលជំងឺសំបីតែអ្នកសិល្បៈរកចំណូលពលរដ្ឋថ្ងៃពេលឈឺម្ដងម្ដងគឺត្រូវតែរកសពរកតដើម្បីជួយជុំជ្រែងផ្កាច់ទាំងអស់រឿងពេលអាចពេលឈឺហ្នឹងអ្នកខ្លះក្រហើយជន់ឈឺទៀតអត់មានផ្ទះសំបីទេគឺមួយថ្ងៃថ្ងៃទៅទៅពលរដ្ឋស្បែករកជំនួយកន្លែងណាដែលថាប្រទេសខ្មែរយើងអាចពិវត្តបើយើងអត់មានសមត្ថភាពមើលជំងឺពលរដ្ឋខ្លួនឯងផងហ្នឹងថាពលរដ្ឋទទួលទៅអត់ធ្វើការបញ្ហាតែទៀតមន្ត្រីរាជការប៉ូលីសទាហានឯធ្វើការបម្រើរដ្ឋរាប់ឆ្នាំនេះ20 30ឆ្នាំមានរឿងអាភិបាលធ្វើពួកគាត់ជាណាកន្លែងហ្នឹងហើយគឺសូមឲ្យខុនសែនហ្នឹងកំពួតខ្លាំងពេកណាបើភ្លើកំធ្វើចេះបើធ្វើល្ងងទៅគឺល្អជាងគឺយើងយកចំណេះដឹងពីប្រទេសគេដទៃទៅដើម្បីការពារសុខភាពពលរដ្ឋខ្លួនឯងគឺវាប្រសើរជាងចាទេឥឡូវណាឥឡូវតាមពិតហ៊ុនសែនណាយើងបើយើងមិនដឹងចង់និយាយថាម៉េចទេយើងជួនកាលបើកាលណាយើងប្រែភាសាដែលថាជាការពិតវិជាបុគ្គលិកលក្ខណៈរបស់ហ៊ុនសែនណាគឺថាយើងនឹងប្រែភាសាអសរួប្រែភាសាមិនថ្លៃថ្នូរក៏ប៉ុន្តែបុគ្គលហ៊ុនសែនបើយើងនិយាយទៅយើងរត់ចំណុចកន្លែងណាមួយក្នុងនាមជាមេដឹកនាំហ៊ុនសែនធ្វើដើម្បីប្រទេសជាតិវាអត់មានរយយើងរវាអត់ឃើញហ្មងនេះជួនកាលនឹងឃើញថាបើតាមមនុស្សនឹងបានធ្វើដើម្បីប្រទេសជាតិដែរយើងអង្គុយម៉ែកមើលបន្តិចណាអត់ចាញ់ហ្មងសពថ្ងៃយើងមកតាក់ទងរឿងវិស័យសុខាភិបាលនៅស្រុកខ្មែរយើងគឺថានៅកម្រិតក្រោមទៅបំផុតហ្មង
ក្រោមសូត្រខ្ញុំបីតែស្ត្រីឆ្លងទន្លេណាស្ត្រីអញសម្រាប់កូនណាក៏មានគ្រោះថ្នាក់ដល់ជីវិតដែរតើឯណាទៅសុខភាពសុខភាពរបស់ពលរដ្ឋខ្មែរមេដឹកនាំខ្លួនឯងពេលឈឺគាត់នឹងអក់ខេះដល់សង្គមពួកបាទដើម្បីបង្ហាញថាពេទ្យខ្មែរមានសមត្ថភាពតើខ្លួនឯងមានឲ្យពេទ្យមើលផងនឹងឥឡូវហ៊ុនសែនពេលឈឺគុំត្បល់ក្បាលរត់ទៅសង្គមពួកនៅដែលឈឺនៅងាប់នៅស្រុកខ្មែរទៅអានឹងដើម្បីបង្ហាញពលរដ្ឋខ្មែរឃើញណាគឺយើងហើយជាគំរូដើម្បីបង្ហាញឲ្យពលរដ្ឋខ្មែរមានជំនឿទៅលើគ្រូពេទ្យខ្មែរប៉ុន្តែហ៊ុនសែនខ្លួនឯងមិនឯងមានជំនឿលើគ្រូពេទ្យខ្មែរផងនឹងហើយវាជាការប៉ិតគ្រូពេទ្យខ្មែរសប្តាហ៍នេះសមត្ថភាពចំណេះដឹងគឺមានកម្រិតហើយមានគ្រូពេទ្យខ្លះសញ្ញាបត្រទិញវាមិនមែនសញ្ញាបត្រមកពីចំណេះដឹងទេអ្នកស្លាប់ជាហូរជាហែគាត់ថាម៉េចឈឺពោះចូលទៅបញ្យូស្រោម3ផ្លោកប្រហែលម៉ោងក្រោយមកប្រកាសងាប់ខំបិទបាំងការពិតណាមានអ្នកលួចថតបង្ហោះតាម Facebook ជាយាមលាក់បាំងការពិតចំណែកអ្នកស្លាប់ហើយពីការបឹកដែល COVID ផ្ទុះខ្លាំងខ្ញុំបានព័ត៌មានមកខ្ញុំមានមិត្តភក្តិដែលគាត់ធ្វើការនៅក្នុងមន្ទីរពេទ្យមួយយប់ហើយយកទៅដុតណាឲ្យលុយទៅក្រុមគ្រួសារប្រហែលទៅហើយសុខខ្មែរយើងជួនកាលគេគម្រាមកំហែងគេបិទមាត់ផងគេមិនឲ្យនិយាយគេឲ្យត្រឹមតែ1000 2000សឹកចិត្តបិទមាត់អត់និយាយអត់ហ៊ានតវ៉ាអត់ស្អីហ៊ានតវ៉ាប្រហែលនេះបិទបាំងការបិទហើយអួតក្អេងក្អាងសាណានេះអ្នកឈឺ COVID ទៅស្រុកខ្មែរជាបាជាជួនកាលអបដាសាយមកទឹកនឹងផឹកទឹកក្តៅផឹកតែឲ្យច្រើនទៅដេកយកគ្រប់គ្រាន់ទៅផឹកថ្នាំកបៃបាញ់ spray ច្រមុះកុំឲ្យហូរស្បោទៅមកទឹកក្រៅមកបាត់ហ្នឹងក៏ចាត់ទុកថាជា COVID-19 ដែរហើយថាព្យាបាលជា COVID-19 ហ្នឹងមិនមែនមកទឹកជាទេណាហ៊ុនសែនកុំល្ងងពេកខ្ញុំសូមឲ្យប្រជាពលរដ្ឋខ្មែរត្រូវតែយកការគិតគូរបន្តិចណារឿងប្រទេសជាតិសូមកុំគិតទៅដល់សម្ដីសុខអីសានសម្ដីផៃស៊ីផោមដែលថាប្រជាពលរដ្ឋណាដែលគិតរឿងនយោបាយគឺជារឿងអត់រឿងម៉េចគេថាប្រជាពលរដ្ឋដែលគិតរឿងនយោបាយគឺជារឿងអត់បានការណាគឺតែរឿងរអីស៊ីដីស៊ីដីទៅហើយផឹកសុបាយទៅហើយគ្រប់សម្ដីដែលមេដឹកនាំកំពូលកំពូលរបស់ក្រុងភ្នំមិនចេះនិយាយមកគឺថារាក់កំផែលហ្មងភាសាខ្លះហេតុអីបានគេថាហេតុអីបានក្រុងភ្នំពេញសបោសម្រាមកូនម៉ែនៅចាំហ៎ចាំណាសបោស៊ីដល់ថាស្រុកខ្មែរអភិវឌ្ឍវិញចម្រើនសបោស៊ីសបោចុកបានសបោសម្រាមហ្នឹងហើយហ្នឹងហើយអាកន្លែងនិយាយមកភ្លេចចាំនិយាយចេះមិញថាភ្លេចបាត់ហើយខ្មែរហ្នឹងហើយដល់ខំជប់ព្រាមកុំឲ្យភ្លេចតន់មិញសាច់ឆ្លើយសំណួរយកនឹកឃើញហ្នឹងហើយហ្នឹងហើយបាទតើចាំនឹកឃើញញ៉ាំលើកឡើងអត់ទេយើងនិយាយពីវិស័យសុខាភិបាលមិញខ្ញុំមកនិយាយវិស័យសុខាភិបាលតាក់ទងវិស័យសុខាភិបាលនៅស្រុកខ្មែរតែហ៊ុនសែនតែងគិតថាយកអាជំងឺឈឺដាក់សាយមួយអាទិត្យហ្នឹងចាប់ចូលក្នុងពូវីទាំងអស់ហើយដូចជាការដែលបង្កើតឲ្យមានការឃុំខ្លួនរយៈពេល2អាទិត្យអ្នកដែលចេញទៅវាក្រៅស្រុកគេសន្យាថាដំបងចេញលុយមកមកទីលុយមួយចលាដល់ក្រោយមកត្រូវគេរិះគន់ខ្លាំងពេកអត់យកលុយឥឡូវនឹងកាប់លឹបលោយកលុយតាច់បំផុតក៏មិនក្រោម500ដែរណាមកទឹកហើយនៅពេលដែលប្រជាពលរដ្ឋខ្មែរកំពុងវក់វល់កំពុងតែមានបញ្ហាទុកជន់លើទុកតាក់តងនឹងរឿង COVID-19 ហ្នឹងឆ្លៀតបង្កើតច្បាប់នេះឆ្លៀតបង្កើតច្បាប់នោះដើម្បីជន់កពលរដ្ឋខ្មែរឥឡូវបង្កើតច្បាប់ជន់កពួកគាត់ឲ្យឆ្លៀតផ្ដល់ឱកាសឲ្យឈ្មួញ
នៅពេលដែលប្រជាពលរដ្ឋខ្មែរកំពុងប្រឈមនៅការបាត់បង់នៅថវិកាចំណូលប្រចាំគ្រួសារឲ្យធនាគារជន់កគៀបកពួកគាត់ធ្វើឲ្យមានដល់ថ្នាក់ដល់មានអ្នកសម្រាប់ចិត្តចងកសម្រាប់ខ្លួនអត់ថ្មឈប់គាត់មកតទៀតដល់ពងអង្គុយរត់ដឹកមិញពងនិយាយអីនេះមួយរត់ដឹកចាំមកស្រអីតាមពិតអ្វីដែលខ្ញុំនិយាយតាំងប្រមាណនេះខ្ញុំក៏ចង់ដាក់ទឿនក្រៅរំលឹកដល់ពលរដ្ឋខ្មែរនៅក្នុងស្រុកខ្មែរតែម្ដងសូមឲ្យមានការប្រុងប្រយ័ត្នដល់ខ្លួនឯងយើងកុំជឿសម្ដីមេដឹកនាំដែលមិនបានយកចិត្តទុកដាក់ជាមួយបងប្អូនបើហ៊ុនសែនគាត់យកចិត្តទុកដាក់ជាមួយបងប្អូនគាត់មិនមែនបណ្ដោយឲ្យជនជាតិចិនបង្ហូរមេរោគចូលមកស្រុកខ្មែរទេសូមបងប្អូនការពារសុខភាពខ្លួនឯងនៅសហគមន៍អឺរ៉ុបនេះណាទីកន្លែងណាកើនឡើងខ្លាំងគឺគេប្រកាសប្រាប់ទៅពលរដ្ឋគេភ្លាមថាអ្នកនៅទីកន្លែងនេះកើនឡើងខ្លាំងណាសូមឲ្យអ្នកនៅតំបន់ហ្នឹងមានការប្រុងប្រយ័ត្នគេអត់មានបិទបាំងលាក់បាំងអីទេដូចជាប្រទេសអាល្លឺម៉ង់តំបន់ដែលខ្ញុំរស់នៅគឺជាទីក្រុងមួយដែលមានការកើនឡើងចឹងគេប្រាប់សូមឲ្យយើងមានការប្រុងប្រយ័ត្នរាល់ពេលចេញដំណើរទៅក្រៅយើងត្រូវពាក់ម៉ាស់ការពារកន្លះម៉ោងម្ដងត្រូវមានអាកុលលាងដៃជាប្រចាំហើយនៅគ្រប់ផ្ទះមានអាកុលណាមានទឹកអាកុលលាងដៃការពារហើយចុះហ៊ុនសែនដែលមានគិតគូរផ្សព្វផ្សាយចឹងដល់ពលរដ្ឋខ្មែរបែរជាឆក់ឱកាសហ្នឹងទៅណាកុំឲ្យពាក់ម៉ាស់ធ្វើឲ្យម៉ាស់ឡើងថ្លៃគ្រប់ក្រុងទីផ្សារនៅនេះគឺសង្ដែងចែកទៅទេផងហ្នឹងសពថ្ងៃតើហ៊ុនសែនមានទេដើម្បីពលរដ្ឋខ្មែរចង់សួរទៅវិញអញ្ចឹងបើក្រៅវិចនកខ្មែរបង្កើតច្បាប់ដើម្បីគៀបយកលុយអាពងអវឹកវឲ្យទៅបង្កើតច្បាប់នេះច្បាប់នោះដើម្បីគៀបយកលុយអាអត់ហើយអ្នកខ្លះសង្កត់ថាបញ្ចប់ចុងក្រោយចងកសម្រាប់ខ្លួននេះវាជម្រើសមួយដល់គិតខ្លីរបស់ពលរដ្ឋខ្មែរដែលថាគាត់អស់ច្រកអស់ជម្រើសហ่ะហើយចំណែកដឹងគាត់មានកម្រិតទៀតសម្រាប់ចិត្តចងកសម្រាប់ខ្លួនទៅវាចាប់រឿងហ្មងងាប់គេចាប់រឿងបណ្ដោយហើយយកអីទៀតអញងាប់ហើយតែយកអីទៅមានអីយកនោះតែអសល់ហ្នឹងវាជាភាពសាហាវខូខើជាសោកប៉ុណ្ណាវិនាសកម្មមួយដែលបាក់ពួកក្រុមគ្រួសារណាហ៊ុនសែនបានធ្វើទៅលើពលរដ្ឋខ្មែរច្រើនពួកគាត់រហូតខ្នងទូនចាំងសម្រាប់ចិត្តចងកសម្រាប់ខ្លួនភាពសាហាវខូខើសោកវិនាសកម្មដែលពលរដ្ឋខ្មែរទទួលបានណាគឺហ៊ុនសែនជាអ្នកបង្កើតឲ្យពួកគាត់ទាំងអស់មិញខ្ញុំប្រាប់ឲ្យច្បាស់ណាហើយពួកអាផ្កាប់មុខជាមួយជនផ្ដាច់ការហ៊ុនសែនហ្នឹងណាបាបកម្មមានមែនណាបាបកម្មមានមែនប្រាប់ក្បាលពួកនែឯងទៅឥឡូវណាហ៊ុនសែនណាវាឲ្យអាក្រុមហ៊ុនមួយវាទៅបាញ់សម្លាប់មេរោគនៅក្នុងផ្ទះវាអាហ្នឹងវាខ្លាចងាប់ដែរតើណា31កំភៈឯងខ្លាំងអីអ្ហាខ្ញុំបង្ហាញរូបភាពអញ្ចឹងបានន័យថាម៉ៃពេកអញ្ចឹងបានថាតានឹងឆ្លងវ៉ៃរ៉ូសហើយអញ្ចឹងបានតែឲ្យបាញ់មេរោគនឹងពួកយើងចេញចូលក្នុងផ្ទះវាណាទៅជុំហើយវាបាញ់យកណាណាណាអញ្ចឹងបានតែវាឆ្លងវ៉ៃរ៉ូសហើយការងាប់ឯងនេះនេះនេះអ្ហាឯងបានបានវីដេអូនេះម៉ៃក្មេងបង្ហាញវីដេអូនឹងឲ្យឃើញអានេះគឺជាការឲ្យចូលទៅបាញ់សម្អាងនៅក្នុងហើយផ្ទះរបស់ហ៊ុនសែននេះកន្លែងនេះធ្វើការទៅដល់ហើយស្អែកហើយជិះជុំមុខហ្នឹងឯងនេះសកម្មភាពបាញ់នេះហើយសកម្មភាពចឹងចឹងមានបាញ់នៅតាមផ្ទះពលរដ្ឋខ្មែរអត់មានទេឬខ្លាចងាប់ដែរតើឥឡូវម៉េចនេះដឹងហើយទីនឹងនៅទៅកន្លែងវាធ្វើការក៏ទីស្នាក់ការរំទៅឬក៏ផ្ទះវានឹងមើលវាបាញ់នៅឃើញហ៎ទីស្នាក់ការឥឡូវខាងអីឥឡូវមានឥឡូវខែបើចឹងបាននៃថ្ងៃ31កុម្ភៈនៅស្រុកខ្មែរមានសម្រាប់ជនងងខ្លៅដោយហ៊ុនសែនឃើញហ៎
ឥឡូវមើលបើកបើកភ្នែកមួយខាងដែលមាននៅសល់នឹងមើលទៅហើយប្រាខួរខ្ចល់ដែលនៅខ្ចប់បន្តិចនៅក្នុងក្បាលនឹងគិតពិចារណាទៅឃើញទេបងប្អូនវាជាខ្លាំងងាប់ដែរតើវាខ្លាំងអីអត់ឲ្យពលរដ្ឋខ្មែរពាក់ម៉ាកការពារសុខភាពទេប៉ុន្តែវាខ្លួនឯងហ្នឹងសំបីតែក្នុងផ្ទះវាក៏វាទៅបាញ់សម្លាប់មេរោគដែរវាខ្លាចខ្លួនវាងាប់ប៉ុន្តែវាសម្លាប់ជីវិតខ្មែរចិត្តវាសាហាវខូចខើយងក្នុងបណ្ណាខ្ញុំហ៊ាននិយាយពេញមាត់ចឹងហ៊ុនសែនកំពុងព្យាយាមសម្លាប់ខ្មែរតាមយុទ្ធសាស្ត្រនយោបាយយូរនឹងចិនខ្ញុំអត់មានខ្លាចទេនៅស្រុកខ្មែរបើអ្នកណានិយាយការពិតតែងត្រូវទទួលរងនឹងការគៀបសង្កត់ធ្វើបាបគំរាមកំហែងចាប់ដាក់គុកដាក់ច្បាប់តែបើយើងនៅក្រៅស្រុកមិននិយាយទៀតបើអ្នកណាគេនិយាយបើចឹងខ្មែរដេកចាំរងចាំខ្សែស្លាប់ទៅរងចាំទទួលយកភ័ក្រយុទ្ធធននឹងទៅមិនអើទៅបើយើងមិនព្រមនិយាយទេហើយពួកនេះឯងដែលចូលមកជេរហ្នឹងឯងជេរចោះពួកយើងកាន់សិលហើយឆ្កែកាន់សិលចាំប្រាំពួកអ្នកចូលមកជេរក៏មកចូលជាអបាយជួយแชร์វីដេអូឲ្យពួកហ៊ុនសែនផងណាអូខេពួកយើងឆ្កែកាន់សិលហើយចង់ចូលហើយហើយប្រព័ន្ធឯងចូលមកជេរច្រើនទៀតបានបញ្ជូរច្រើនបន្តិចអូខេតែណែសំខាន់ផុតជួយแชร์វីដេអូឲ្យហ៊ុនសែនគឺខ្ញុំចូលផេកវាបានចូលបែរណាបានកាន់ឲ្យទៅដល់វាឃើញមិនឲ្យវាដាច់ដើរដើរស៊ើបដើរអង្កេតអីគ្នាទេដល់ខាត់ពេលវេលាច្រើនជួយแชร์វីដេអូគេលោកបានពាន់ទៀតជេរច្រើននាំតែចូលមកជេរច្រើនទៅញ៉ាំវីដេអូឲ្យហ៊ុនសែនគេលោកហ៊ុនសែនទុយពួកអស់ឯងចូលមកជេរយើងទៅគេហៅឲ្យគេហៅឲ្យរង្វាន់អូខេចូលចូលទៅគេយកចិត្តហ៊ុនសែនតិចទៅទៅគេលោកបានកម្មបានហ៊ុនសែនឲ្យមានឋានៈត្រឹមជួតស្បែកជើងឲ្យវាអញ្ចឹងមិនឃើញពួកអាលក់ក្បាលមួយចំនួនហ្នឹងក៏ខំលក់ក្បាលទៅឥឡូវមិនអីសុខសบายជាទេអើចូលទៅនឹងទៅចូលត្រាំត្រែងជាមួយកូវីដមួយអខ្វាក់នឹងដែរទៅបាច់មេអាហ៊ុនសែនឲ្យជួតស្បែកជើងវាដូចថ្លៃថ្នូរពេកហីនេះឲ្យតែយាមឲ្យតែមើលឆ្កែវាណាពួកអាហ៊ុនសែនមានតែឆ្កែវាឲ្យយាមតែឆ្កែណាអូយអាហ៊ុនសែនបើឲ្យអាបុនជួតស្បែកជើងក៏អាបុននឹងវាជួតអត់ស្អាតទៅណាវារឹកក៏យកខ្ញែឬក៏យកស្អីដាក់ស្បែកជើងរបស់វាមិនធំណាអញ្ចឹងទេអញ្ចឹងតែជួតស្បែកជើងវាមិនយកទៅទេស្បែកជើងវាតម្លៃរាប់ពាន់ណាណាយកអត់មើលធ្វើយកជួតស្បែកជើងវាមិនបែរហ៊ុនសែនតនៅចំណេះដឹងតបណ្ឌិតអីណាហ្នឹងហើយដូចជាបាសុកទូចអីចាំនៅជាអភ័យសិខាឬក៏សុកអីចាំមិនអាចស្បែកជើងហ៊ុនសែនបានបានពួកឯងឬក៏អញឬតែកូនម៉ែឬក៏អាអ្នកវិភាគបែបឆ្លុយអីណាក៏អាចជួយបានដែរអាចមានតំណែងទាំងជួយបានដែរតើមានសមត្ថភាពវាមិនដូចតែជើងនោះជឿទៅឯងរងពួកឯងមកអញអាសោះសេនចាំអាសាអត់កាយមកជួយអីចឹងមកហើយអូនតែវាមកតែជើងទេគឺឲ្យយាមផ្ទះឆ្កែវាអាឆ្កែយាមផ្ទះវាហ្នឹងឯងអាឆ្កែយាមផ្ទះទៅហែងទៅយាមផ្ទះឆ្កែហ៊ុនសែនណាឬក៏អាឆ្កែតែហ៊ុនសែនប៉ុណ្ណឹងឯងអានេះប្រើគ្នាតទៀតណាយ៉ាប្រើតគ្នាតែពួកយើងអត់វាបោកលីអូឲ្យមីសំហៀងមិនទៅអាណាមរេពួកមិនចង់បានបនបានតបានចាយទេហ្នឹងឯងតែពួកឯងចូលមកជេរអញ្ចឹងគេឯងចង់បានទីសការៈពីហ៊ុនសែនឯងពីពួកឯងរស់នៅក្នុងចំតោពួកអាក្បត់ទៀតពួកអាកុំមុនីហ្នឹងពួកឯងអត់ចេះពីពួកបានចិត្តខ្លួនឯងទេពួកឯងគេចូលអាពួកបានណា
ខួរក្បាលអីនេះគឺគាត់ឲ្យអំពើមកខាងខ្លួនហើយចឹងតែឯងបោតាមវាហ្នឹងឯងប៉ុន្តែពួកយើងមានខួរក្បាលយើងក៏មកគិតខ្លួនឯងយើងអត់មានឲ្យអ្នកណាមកគិតជាមួយយើងទេយ៉ាងយើងគិតឃើញយ៉ាងម៉េចយើងថាយ៉ាងហ្នឹងយើងអត់មានឡានគេគឺគេថាពីពួកឯងខ្ញុំទេហ៊ុនសែនថាអត់មានไฟនោះអត់មានไฟនោះទេអោះឲ្យដល់គុណពលមកក្រាមគុណមកក្រាមបានកំឡុងជីវិតអីនោះឯងទៅអរគុណតាមទៅឯងយកខួរក្បាលឯងមកប្រើមើលយកខួរក្បាលកំឡុងមកដល់ហើយបើតែឯងក៏មានខួរក្បាលនឹងគេហើយមិនថ្ងៃឪចែកខួរក្បាលសេរីរាងកាយមកហើយពួកគិតហើយហើយបើមិនយកមកប្រើទេតាមតាមតាមមកចង់ក៏សម្រាប់ខ្លួនមួយទៅឲ្យមានសេរីរាងកាយតែបើតែអត់យកមកប្រើយកគិតទៅប្រដឹកខ្លួនឯងមកប្រើអានឹងបាននិយាយថាមនុស្សមានបញ្ញាច្បាស់ហើយមានខួរក្បាលហើយអត់យកខួរក្បាលមកគិតឡើយថាមានបញ្ញានឹងហើយថាមនុស្សឆ្កួតណាអាព្រើទៅមើលអាឆ្កួតពួកអាហ៊ុនសែនវាព្រើវាឆ្កួតលីលីហើយហើយឯងទៅជឿតាមនេះទេឯងឆ្កួតជាងអាហ៊ុនសែនទៀតអឺមានខមមិនមួយគាត់សួរចេះអឺចន្ទ្រាឋានាគឹមគឹមសុករត់ហើយដឹងបងអត់ដឹងរតនាផងខ្ញុំអត់ដឹងដែរបើឥឡូវគាត់រៀងគាត់ដល់ពេលតាំងពីគាត់រៀងវិភាគបែកឆ្លុយមករយៈបើឬស្ងាត់អាហ្នឹងឯងគាត់បែកឆ្លុយហ្នឹងទៅបាញ់ច្រើនពេកគ្រប់ច្រើនហ្នឹងទៅគាត់ហល់គាត់ក៏សង្កល់គាត់សង្កល់ទៅហ្នឹងឯងគាត់សង្កល់តែហ៊ានចេះមកទៀតតែតរឿងរីខ្លួនឯងមួយឥឡូវសុំនេះគួងសុកនេះក៏ប្រាប់ចេះសួនសារ៉េនល្ងីល្ងើល្ងួងខ្លៅក្បាលកញ្ចាស់ចិត្តដល់ថ្ងៃចៅចៅរកម្មយួនឈានពៀនទឹកដីខ្មែរពៀសពេញផ្ទៃប្រទេសទៅហើយអំបែងក្បាលឯងនៅតែមិនអីសោះអញ្ចឹងទ្រព្យសម្បត្តិធនធានធម្មជាតិរបស់ខ្មែរដឹកជញ្ជូនពីប្រទេសខ្មែរស្ទើរតែអស់ទៅហើយនៅតែអាល្ងួងល្ងីល្ងើល្ងួងខ្លៅឯងមិនដឹងទៀតវីបកែសេមែនគុណសុកនេះមកវែកបោះគាត់ល្ងួងល្ងីល្ងើល្ងួងខ្លៅហ្នឹងណាគាត់ល្ងោគាត់អសលគាត់បានមកខ្សែរបស់គាត់ហ្នឹងហើយមានបុគ្គលមួយចំនួនណាបុគ្គលមួយចំនួនដោយសារតែការលោភលន់ការចង់មានចង់បានលៀបសក្ការៈតិចតួចសុខចិត្តធ្វើខ្វាក់ធ្វើថ្លង់អត់ខ្វល់ចាប់អារម្មណ៍នឹងការបំផ្លិចបំផ្លាញសម្បត្តិធម្មជាតិរបស់ជនបរទេសដែលខ្វះអាចងវានឹងផ្ដល់ឱកាសឲ្យហើយយើងបានតំណងមួយទៀតឥឡូវហ្នឹងហ៊ុនសែនបានផ្ដល់ឱកាសឲ្យក្រុមហ៊ុនយួនបូមយកប្រេងនៅសមុទ្រកំពង់នៅឯឆោឯនៅកណ្ដាលសមុទ្រកំពង់សោមណារ៉ែប្រេងដែលរកឃើញឥឡូវបុគ្គលឲ្យក្រុមហ៊ុនយួនហើយដែលយើងនឹងប្រវត្តិមកមានប្រមាណ3 4ក្រុមហ៊ុនដែលដេញថៃក្នុងការបូមយកប្រេងហ្នឹងឥឡូវហ្នឹងឯងយួនមានសិទ្ធិក្នុងការបូមយកប្រេងខ្មែរតើខ្មែរយើងដែលជាជនជាតិខ្មែរម្ចាស់នៃសម្បត្តិធម្មជាតិហ្នឹងបែរជាអភ័ព្វគ្មានវាសាវាសនាបានទទួលផលនៃសម្បត្តិធម្មជាតិហ្នឹងទេបែរជាឲ្យជនល្ងួនខ្លៅម្នាក់នេះមកកំណត់ជោគវាសនារបស់យើងមិនថាជោគវាសនាជីវិតមនុស្សឬជោគវាសនានៃជីវិតធម្មជាតិហេតុអីក៏បំរើឲ្យជួយល្ងងខ្លៅម្នាក់នឹងមកឲ្យខ្ញុំកំណត់អញ្ចឹងខ្ញុំសួរអញ្ចឹងបងប្អូនខ្មែរខ្ញុំសូមឲ្យបងប្អូនខ្មែរងើបឡើងឈប់ទ្រាំតទៅទៀតទៅងើបឡើងសប្តាហ៍ថ្ងៃនេះខ្ញុំសូមខ្ញុំឃើញបងប្អូនខ្មែរខ្លះថាឈឺចាប់ណាស់ហើយអ្នកងើបមានតែអ្នកងើបទៅអ្នកមិនងើបអ្នកស្បំក្រាបនៅលើក្រែចាំមើលចាំក្រាបលើក្រែចាំមើលទៅចូលរួមអរគ្នាណាតើឲ្យគាត់យកកម្លូតាមថៃឃើញទេគេចេញមកមួយខែហើយមិនឃើញពូពលរត់ថៃបងប្អូនឃើញទេគឺហ្នឹងឯងតែឃើញពលរត់ចេញមកច្រើនទៅច្រើនទៅណាអញ្ចឹងបាញ់ថាគេមិនគ្រប់គ្រងមិនគ្រប់គ្រងបើយើងធ្វើមេដឹកនាំគេតែគេមិនគ្រប់គ្រងតើមានន័យអីគឺអត់មានន័យទេ
ហ្នឹងហើយតែដោយសារប្រទេសថៃហ្នឹងគេប្រកាន់លទ្ធិទឹកតែខ្វះខ្វះអញ្ចឹងទេពលរដ្ឋគេប្រកាន់សិទ្ធិរបស់គេគេយល់ដឹងច្បាស់ពីសិទ្ធិអំណាចរបស់គេអញ្ចឹងហើយគេចេញមកធ្វើបាតកម្មឃើញទេថៃបោករួមជាមួយមេដឹកនាំគេហ្នឹងគឺមានអង្គប្រទេសស្ដែងណាទៀតមិនមែនត្រឹមតែផ្នែកការតែតងគេមានអង្គប្រទេសស្ដែងណាទៀតមានមេនិកសកាជាតិរបស់គេប៉ុន្តែអាមេដឹកនាំយើងវាអត់មានមេនិកសកាជាតិវាអត់មានអង្គប្រទេសជាតិវាណាជាខ្វែសោះបែបយ៉ាងអាខ្លៃទៅធ្វើឲ្យយើងពិបាកតិចតែជួយយ៉ាងណាក៏ដោយគឺយើងងើបមកជាបន្តបន្តមកវាចាប់ដាក់គុក10នាក់ឯងមក100នាក់ចាប់100នាក់មក200នាក់មកតែច្រើនវាអត់មានគុកដាក់ទេឃើញឯកា9វិជ្ជការវិជំទានថាមកពួកយើងចាប់ដាក់គុកមកចាប់ដាក់គុកថាពួកយើងមកថាធ្វើគុកឲ្យទៅយើងទៅអានោះវាអត់មានលុយធ្វើគុកទេសុខចិត្តណាសុខចិត្តដាក់តែគេមកបណ្ដោយយើងចូលពួកធ្វើគុកមិនការបើនឹងរាប់សែននេះអត់មានណាអញ្ចឹងទេវាសុខចិត្តតាបលីដាក់តែហ៊ានមកចាអញ្ចឹងពួកអាកំសាឯងអើយកំសាណាយើងខ្ញុំក៏សូមប្រាប់ទៅបងប្អូនប្រជាពលរដ្ឋខ្មែរណាឥឡូវនេះអន្តរជាតិគេបានមានដោយសារតែមេតភូមិនិវត្តរបស់អន្តរដឹកនាំសង្គ្រោះជាតិលើកទី1ធ្វើឲ្យអន្តរជាតិគឺមានការភ្ញាក់ផ្អើលចាប់អារម្មណ៍ជាសំខាន់ទៅលើនៃការដឹកនាំគេមើលឃើញយ៉ាងច្បាស់ថាអូហ៊ុនសែនធ្វើបាបពលរដ្ឋខ្លួនឯងខ្លាំងណាស់ហ៊ុនសែនធ្វើបាបខ្មែរហើយពលរដ្ឋខ្មែរចង់បានការផ្លាស់ប្ដូរមួយទៅប្រកបដោយសារគឺឃើញថាពលរដ្ឋខ្មែរងើបឡើងមានការជួយច្បាស់មិនធម្មតាណាស់ផ្អើលពិភពលោកអង្រួនពិភពលោកអង្គើហ្មងមេតភូមិនិវត្តលើកទី1ហ្នឹងហើយពេលវេលាដែលយើងបានមកដល់ហើយហេតុអីបងប្អូនមិនចូលរួមពិសេសបងប្អូនកងទ័ពណាប៉ូលីសទាហានយោធាកាតព្វកិច្ចរបស់បងប្អូនបង្កើតឡើងមិនមែនការពារអំណាចបុគ្គលទេការពារប្រទេសជាតិការពារសុខសន្តិភាពឲ្យពលរដ្ឋខ្មែរសូមបងប្អូនប្រើទូននីតិរបស់បងប្អូនឲ្យមានតម្លៃបងប្អូនប្រៀបដូចជាជីវិតរបស់ជាតិមួយណាតែបើបងប្អូនយកនៅអ្វីដែលជាទួលនីតិរបស់បងប្អូនតើការពារបុគ្គលការពារអំណាចបុគ្គលវាគ្មានតម្លៃទេគេត្រូវការបងប្អូនប្រើនៅពេលដែលបងប្អូននៅមានសមត្ថភាពនៅមានកម្លាំងនៅពេលបងប្អូនអស់តម្លៃគឺទាត់បងប្អូនចោលយើងសូមកាត់ទីផ្នែកពេលយើងឆ្លើយតបសំដីអានខ្លះខ្លះពួកខួរតកៅស៊ីហ្នឹងស្នេណាម្នាក់អីរសជាតិជីវិតគាត់សេថាកុំពេញពេកពីអ្នកពីអ្នកម៉ែកូនយើងនឹងប្រជាជាប់ទោសពីបទបំពុលសង្គមបង្កឲ្យអូគាត់សេដឺឯងគាត់សេដឺឲ្យពួកនោះតែគេកំពុងតែចោតហ្នឹងហ៎មែនទេគាត់សេដឺឯងហ្នឹងហើយតែអញ្ចឹងតែកំដៅពួកអសីភីហ្នឹងក៏វាក៏មានគំនិតអញ្ចឹងដូចគ្នាដែរពួកអសីភីវានិយាយថាពួកយើងនឹងបំពុលសង្គមឬអ្នកថៃស្រុកថៃសឹកតែគេបំពុលសង្គមឥឡូវយើងយកជំនប្រៀបធៀបនៅស្រុកថៃតើស្រុកថៃនេះគេចេញមកទៀមទាអ្វីដែលគេចង់បានជួគេបំពុលសង្គមដែរមិនមែនទេគឺគេចេញមកទៀមទាឲ្យមេដឹកនាំគេនឹងធ្វើតាមគេតែវិញតែគេចង់បានពីព្រោះប្រទេសប្រកាន់លទ្ធិចិត្តតែគេឲ្យអំណាចទៅលើពលរដ្ឋតែពលរដ្ឋគេច្រើនបោះឆ្នោតឲ្យអ្នកណានឹងឈ្នះហើយអញ្ចឹងទេពលរដ្ឋនៅប្រទេសថៃភាគច្រើនទីបំផុតចេញមកទៀមទាឲ្យមេដឹកនាំគេចេញពីចុះចេញពីតំណែងហើយបើសិនជាមេដឹកនាំគេនឹងមានខួរក្បាលដោយហ៊ុនសែនវិញណាអត់មានមនសិការជាតិក្បត់ជាតិបំផានជាតិដោយហ៊ុនសែនវិញណាគឺគេនឹងប្រើតបគេនឹងប្រើអ្វីសបាយ៉ាងណាដើម្បីបង្ការដើម្បីបាញ់សម្រាប់ពលរដ្ឋគេតែដោយសារតែមិនមានដឹកនាំគេណាគេធ្វើអ្វីក៏ដោយគេចិត្តពីទោះជាគេបដិការក៏ដោយណាគឺគេបដិការក៏ដោយប៉ុន្តែគេមានមនសិការជាតិរបស់គេជាជនជាតិរបស់គេជាសាសន៍របស់គេអញ្ចឹងទេគេត្រូវតែលៀលែងចេញពីតំណែងណាគេលៀលែងពីតំណែងដើម្បីតែសេចក្តីត្រូវការរបស់ពលរដ្ឋគេតែចំណែកហ៊ុនសែននេះយើងធ្វើការកាពី2013យើងធ្វើការបដិកម្មឡើងក៏ក្រៅទៅពុកឯដីសំបីតាអាស្ដាច់ទៅក៏វាអត់មានថាមកមកសួរសុខទុក្ខពលរដ្ឋខ្មែរចង់បានអ្វីឬក៏ដាក់គំនិតទៅហ៊ុនសែនអើហ៊ុនសែនក៏ចេញពីតំណែងឬក៏ធ្វើអ្វីតាមពលរដ្ឋចង់បានទេឬក៏រាប់សន្តិភាពត្រឡប់ទ
ៀងធ្វើបាតកម្មនៅរឿងស្លឹកឆ្នោតគាត់ហូតស្លឹកឆ្នោតនោះហ្នឹងហើយឃើញទេយើងធ្វើបាតកម្មឡើងចិត្តឃើញយ៉ាងហ៊ុនសែនណាអត់មានយកខួរក្បាលមកគិតទេព្រោះហេតុអ្វីហើយសារយើងធ្វើបាតកម្មឲ្យហ៊ុនសែនណាឲ្យរាប់ស្លឹកឆ្នោតត្រឡប់មកវិញពីព្រោះយើងដឹងយ៉ាងពិតគាត់គឺហ៊ុនសែនមួយស្លឹកឆ្នោតរហូតមកដល់ពេលនេះហ៊ុនសែនស្លឹកឆ្នោតទីបន្តបន្តចាក់គេដាក់គុកដាក់អីចឹងគឺស្លាប់គេក្រៅប្រព័ន្ធនោះប្រព័ន្ធដោយសារតែហ៊ុនសែនអត់មានមនសិការជាតិអត់មានមតិអត់ដល់ប្រទេសជាតិបែបពីព្រោះហ៊ុនសែនឃ្លានតំណែងឃ្លានអំណាចហើយបើថាយកអំណាចទាំងមកនោះទៅការពារប្រុងបន្តទៅការពារជីវិតផ្លែទៅការពារអ្វីអ្វីសពបែបយ៉ាងទាំងអស់អត់ជាបញ្ហាទេតែហ៊ុនសែនការពារអំណាចដើម្បីខ្វាត់ជាតិប្រព័ន្ធជាតិឈិតក៏សម្រាប់គេសម្រាប់ឯងដើម្បីយកប្រទេសឯងជួយជាតិទ្រព្យសម្បត្តិរបស់ខ្លួនឯងខ្លែងនឹងហើយទៅជើងមិនពេញចិត្តណាគឺទៀតយើងអត់ពេញចិត្តឥឡូវមើលយកអានេះខ្ញុំចង់ឲ្យបងប្អូនចេះមានការព្រៀបធៀបណាប្រយុទ្ធចាន់អូចាគាត់តម្លើងធ្វើជានាយករដ្ឋមន្ត្រីឯងបើសិនជាគេអត់មានដំណតិជាខ្មែរអត់ជាមនសិការជាតិរបស់គេណាគឺគេនៅក្រាញ់អំណាចនៅគេនៅក្រាញ់អំណាចគេប្រើប្រលិះប្រើប្រៀនបាញ់សម្រាប់ពលរដ្ឋខ្លួនឯងឬក៏គេលក់ទ្រព្យសម្បត្តិជាតិរបស់គេឬក៏គេលក់ដីរក់ធ្លីឬក៏ធ្វើអ្វីតាមដោយខ្លួនឯងណាប៉ុន្តែវាផ្ទុយពីនឹងគឺខុសគ្នាអញ្ចឹងហើយសូមឲ្យបងប្អូនយកណាគម្រូតាមថៃពីព្រោះប្រទេសយើងគឺជាប្រទេសណាដែលប្រកាន់លទ្ធិប្រជាធិបតេយ្យដូចនៅថៃដែរអញ្ចឹងហើយគឺយើងពលរដ្ឋយើងអាចមានសិទ្ធិបញ្ចេញមតិអាចមានសិទ្ធិស្ទុបជុំគ្នាធ្វើការបដកម្មទៀមទាអ្វីដែលមួយយើងចង់បានគឺយើងត្រូវតែទៀមទាណាធ្វើបដកម្មទៀមទាដើម្បីឧទាហរណ៍នេះយើងទៀមទាឲ្យគេដោះលែងលោកកឹមសុខាឬក៏យើងទៀមទាឲ្យគេយកកឹមសុខាដែលបាក់ពួកហ៊ុនសែនតែចោតថាលោកកឹមសុខាជាប់គុកនោះបើថាលោកកឹមលោកកឹមសុខាក្បត់ជាតិណាបើលោកកឹមអោលោកកឹមសុខាហៅគាត់ទៅកាត់តោបើគាត់តែក្បត់គាត់រកគាត់ខាងឃើញតែគាត់ទៅក្បត់ជាតិតែយកគាត់ដាក់ទីគុំទាំងទៅហើយនៅអង្គការបសុជាតិចូលត្រឡប់មកវិញបើសិនជាគាត់ក្បត់ជាតិតែបើសិនជាគាត់មិនក្បត់ជាតិទេដោះលែងគាត់ឲ្យគណៈបសុជាតិចូលត្រឡប់មកវិញពីព្រោះពលរដ្ឋជាច្រើនគ្រប់គ្រងគណៈបសុជាតិមិនមែនគណៈបសុជាតិនឹងណាតែលោកកឹមសុខាម្នាក់ឯងកាន់ទេមានលោកថមស៊ីនៅក្នុងសុខាបើសិនទីគ្រប់គ្រងសុខាគាត់ទៀតចាក់តែគាត់ដឹកគាត់ដាក់ទៅតែប៉ុន្តែឲ្យគណៈបសុជាតិចូលត្រឡប់មកវិញអ្នកណាដែលមិនគាត់ជាតិនឹងឲ្យគាត់ដល់ធ្វើការមេគណៈបសុជាតិដើម្បីដឹកនាំគណៈបកបន្តទៅទៀតណាអានេះបានជាការត្រឹមត្រូវជិបយើងចោលគេថាគេក្បត់ជាតិចាក់គេចាប់ឯងនៅដាក់គុកហើយយកទៅឃុំគាត់ប៉ុន្តែ3ឆ្នាំអត់មានណាអត់មានអត់មានកាត់ទោសហើយបន្តកាត់ទោសផងរំលីគណៈបករបស់គេហើយមិនទាន់មិនដឹងថាណារំលីគណៈបករបស់គេចាប់កូនចៅគេក៏ដាក់ទោសបន្តបន្តទៀតឃើញថ្ងៃនេះហើយបើយើងមកឃើញថាហ៊ុនសែនណាគឺធ្វើអ្វីតាមអំពើចិត្តប្រទេសប្រកាន់លទ្ធិជាតិបតៃមែនពិតប៉ុន្តែប្រើអំណាចផ្ដាច់ការប្រទេសលទ្ធិជាតិតែលើបបោមាត់តែលើក្រាស្នាមឯងប៉ុន្តែច្បាប់ទម្លាប់សក់បែបយ៉ាងគឺហ៊ុនសែនបង្កើតខ្លួនឯងដើម្បីតែបង្ក្រាបខ្មែរណាបង្កើតច្បាប់ចេញដូចខ្មែរយើងបាននិយាយចឹងគឺនីតិមាត់នីតិមាត់ហ្នឹងគឺថាធ្វើឲ្យតាមតែអំពើចិត្តយើងចង់តែខ្លួនចង់បានចឹងហើយសូមឲ្យបងប្អូនយកគំរូតាមថៃគឺយើងនាំគ្នាចេញមកណាប្រទេសនេះគឺជាប្រទេសយើងទាំងអស់គ្នាអមប្រទេសលោកសំរងស៊ីមានជាប្រទេសលោកគឹមសុខាគឺប្រទេសយើងទាំងអស់គ្នាអញ្ចឹងទេមិនបាច់ចាំលោកសំរងស៊ីចូលស្រុកក៏បងប្អូនអាចធ្វើបកម្មបានមិនបាច់ចាំលោកគឹមសុខាគេដោះលែងក៏យើងអាចធ្វើបកម្មបានគឺយើងធ្វើបកម្មណារួមគ្នាតែម្ដងអត់មានណាអត់មានចាំបាច់ចាំមេកើណាមួយព្រោះប្រទេសយើងជាប្រទេសទាំងអស់គ្នាមិនប្រទេសណាមួយទេណាអញ្ចឹងហើយយើងគុំណាយើងចេះឲ្យហ៊ុនសែនធ្វើជាមេដឹកនាំតែយើងអត់ព្រមថាក៏ឥឡូវមេដឹកនាំមកកំតិចយើងអស់ហើយជាប្រទេសយើងទាំងអស់នេះចុះហេតុអីយើងមិនរួមគ្នាទាំងអស់គ្នាដើម្បីកំតិចអាមេដឹកនាំឈួតជំរិញទៅណាអញ្ចឹងហើយសូមរួមគ្នាទាំងអស់គ្នាហើយយកចិត្តទុកដាក់ហ្នឹងយកទៅតាមថៃបងប្អូនប្រទេសយើងរលារិសាមនៅអំលឹកខ្លៅហ្នឹងឯងចាសូមអឺ
សួស្តីសួស្តីបងប្អូនមកក្រោយមិនថាមកដោយសភាវៈល្អឬដោយសភាវៈអាក្រក់សួស្តីដល់ក្តីស្រឡាញ់ពីបងប្អូនក្នុងសភាវៈអាក្រក់ក្នុងសភាវៈល្អហើយក៏សូមស្វាគមន៍បងប្អូនមកក្នុងសភាវៈអាក្រក់សូមឲ្យបើកចិត្តបើកបេះដូងទទួលយកការពិតថាហ៊ុនសែនថាហ៊ុនសែនចោះគាត់ដោយអវិជ្ជាចំណេះដឹងគាត់មានកម្រិតគាត់ថាដោយសារការឃ្លានអំណាចធ្វើឲ្យគាត់ងងឹតងងុលអញ្ចឹងយើងដែលមានចំណេះដឹងខ្លះដែរនោះយើងត្រូវបើកបេះដូងបើកចិត្តបើកខួរក្បាលទទួលយកនូវការពិតដែលកំពុងកើតមាននៅក្នុងសង្គមយើងរដ្ឋភាសាដែលពួកយើងតាំងពីអ្នកនិយាយមិនមែនជាការមូសាជាការផ្ដំទាឈ្នានេះអីទេព្រោះពួកយើងអត់ចង់បានអ្វីពីអត់ចង់បានទូនីតិឋានៈឬក៏លុយកាក់អីអាយកត្រូវការឯងពួកអស់អារឿងសំភារៈក្រៅខ្លួននោះវាគ្មានតម្លៃសម្រាប់ពួកយើងទាំងពីរនាក់ទេអ្វីដែលពួកយើងចង់បានគឺការផ្លាស់ប្ដូរមួយពិតប្រាកដធ្វើឲ្យប្រជាពលរដ្ឋរបស់ខ្លួនរស់នៅដោយសុខសន្តិភាពអានោះហើយគឺជាអ្វីក្នុងនាមយើងជាខ្មែរកាលណាយើងឃើញខ្មែរដូចគ្នាកំពុងតែទទួលនូវការឈឺចាប់ទទួលនូវការវិនាសហិនហោចយើងមើលឃើញសម្បត្តិធម្មជាតិសម្បត្តិធម្មជាតិរបស់ពួកយើងដែលជារបស់ខ្មែរក្នុងនាមយើងជាខ្មែរម្នាក់ដែរហើយរាល់សម្បត្តិធម្មជាតិឯនៅស្រុកខ្មែរក៏យើងមានសិទ្ធិដែរអញ្ចឹងយើងឃើញទទួលរងនឹងការបំផ្លិចបំផ្លាញពីបរទេសយើងជាខ្មែរយើងមានការឈឺចាប់ណាអញ្ចឹងយើងសូមបញ្ចេញមតិយើងខុសដែរហ៎យើងខុសដែរមែនទេខ្ញុំសួរទៅអ្នកដែលមានគំនិតអកតិមានខួរក្បាលងងឹតល្ងងខ្លាំងហ៊ុនសែនល្ងងគិតទៅវាមិនដល់ដោយសារតែការឃ្លានអំណាចយើងបបាក់នឹងថាហេអាយុចំណាស់នឹងហើយគ្មានទេវតាណាបដៅបានទេណាក់ជំងឺ100ចម្ពោះនៅក្នុងខ្លួនហើយអាយុក៏កាន់តែចាស់អញ្ចឹងគ្មានទេវតាណាបដៅលោកបានទេមានតែបង្ខិតពេលវេលាថាឲ្យវាខ្លែងតិចទៅឲ្យទៅតាមតណ្ហាទៅមិនផ្ដំទាទេក៏ប៉ុន្តែកុំព្យាយាមបំផ្លាញខ្មែរខ្លាំងពេកខ្ញុំស្ដាប់ប៉ុន្តែចង់និយាយនេះគាត់តែកាត់ពួកខាងអាសេបែបែគេថាអូយ៉ាងនេះសម្ដេចហ៊ុនសែនខំប្រឹងទាំងយប់ទាំងថ្ងៃទាំងឈឺទាំងជាងាប់ហើយអាណាគេវល់វាឡើងទៅពួកអាឈួតមានតែឯងពួកអាឈួតឯងប្រហែលក្បាលហ្នឹងអត់មានយកខួរក្បាលមកគិតនឹងយកខ្លួនឯងតែទៅជួយតាមពិតហ្នឹងអាហ៊ុនសែនវាធ្វើកម្មខ្លួនវាទេគេបោះស្នោសម្លាក់វាឲ្យមិនដែរវាចង់ធ្វើកម្មអញ្ចឹងពួកមនុស្សវាងងខ្លៅណាជំងឺក៏ពេញខ្លួនណាគេបោះឆ្នោតឲ្យទៅហ្នឹងឲ្យធ្លាក់ទៅដើម្បីកុំឲ្យមករងាញ៉ាំទៀតដើម្បីឲ្យយកពេលនេះទៅធ្វើជំងឺទៅអត់ទៅមនុស្សស្រុកគេវិញណាតែជឿងាត់តាក់ចេះហើយណានៅទៅបខាគេគេឲ្យគេលេងលេងពីតំណែងឬក៏តែម្នាក់ដែលគេដឹងខ្លួនគេធ្វើអីមិនកើតណាគេលេងលេងចេញពីតំណែងគេយកពេលវេលានឹងទៅជាបានជំងឺទៅទៅយកទៅធ្វើអីទៅឲ្យជុំគុំគុំភាសាកូនចាំទៅគឺឲ្យមុនចិត្តតែចោលមាត់ហ្នឹងឲ្យមានគួរបាល់យើងហ្នឹងឲ្យវាស្រួលខ្លួនឲ្យមានអារម្មណ៍យើងហ្នឹងចង់និយាយថាមុននឹងងាត់ដែលគាត់ធ្វើការសាំង40ឆ្នាំតែហត់ដូចនៅអឺរ៉ុបចឹងគេធ្វើការសាំង40ឆ្នាំហើយមុននឹងងាត់ហ្នឹងគេឲ្យយើងអាត្រែយកពេលវេលានឹងដើរលេងដើរសប្បាយរៀបចំខ្លួនឲ្យបានល្អមុននឹងងាត់ទៅវិញតែហ៊ុនសែនជិតគាត់ហើយធ្វើខ្លួនឲ្យកាន់តែពិបាកធ្វើរឿងកាន់តែអាក្រក់ខ្លាចមិនបានចូលនរោអត់មិនឆ្ងល់ដែរអានរោហ្នឹងអត់មានណាចាំដើមទៅនរោកណ្ដាមទៅនរោអត់ទេគាត់ដណ្ដើមទៅនរុឲ្យបានមុនគេដើម្បីយកកន្លែងឲ្យធំព្រោះគាត់ត្រូវការកន្លែងធំចង់ប្រាប់ហ៊ុនសែនជាគង់ទៅបានទៅទេនរុអញ្ចឹងទេមុនងាប់ហ្នឹងនៅឲ្យស្រួលខ្លួនសម្រាប់ខ្លួនឲ្យបានស្រួលទៅនៅមើលជំងឺឲ្យបានស្រួលទៅគង់ទៅបានទៅទេព្រោះហ៊ុនសែនឯងតាំងពីស្លាប់មនុស្សច្រើនណាស់ហ្នឹងហើយដ
មិនគាត់ថាអានឹងរស់ក៏វេទនាខ្លួនអាមកវិញរស់ហើយនឹងគេគាត់ធាក់អីដំច្រំធាក់អីដើមទៅសាច់ខ្លួនដាក់កម្មណាមកដល់ហើយខ្ញុំដល់មុននឹងតិចនេះគេនិមួយនិមួយគេភ័យខ្លាចណាគេធ្វើអំពើល្អពីក្មេងដល់ចាស់ឡើងគេធ្វើអំពើល្អធ្វើអាក្រក់ពីពីពេកដល់ពីចាស់ឡើងគេធ្វើអំពើល្អដើម្បីតែនៅស្ងាត់ស្ងៀមអ្នកថាក៏រត់ទៅពោះថាទៅសុំសិលទៅធ្វើស្អីស្អីដើម្បីតែណាប្រមូលកម្លាំងប្រមូលស្ទេអារម្មណ៍ណាដល់ពេលងាប់ទៅទៅកើតទៅជាកន្លែងណាកន្លែងណាទៅឲ្យវាស្រួលខ្លួនបន្តិចណាអានៅរស់ក៏វេទនាចិត្តផងកាយផងអាងាប់ទៅទីតោះទៅជាក់ផងជាប្រចោលផងពីនោមច្រាស់នៅផងអីទៅបាក់ខ្លួនមែនហ៊ុនសែនអញ្ចឹងឯងចង់ប្រាប់ពួកអ្នកគាំទ្រហ៊ុនសែនណាហ្នឹងហើយប្រាប់ថាអ្នកគាំទ្រហ៊ុនសែនកុំបញ្ចើបញ្ចើពេកពួកអាហ៊ុនសែនអត់មានអាណាមួយបោះឆ្នោតឲ្យវាធ្វើនយោបាយរដ្ឋតែបាច់ខំប្រឹងលោកនយោបាយរដ្ឋតែខំប្រឹងណាអត់ទេគេអត់មានរបរឲ្យទៅធ្វើទេចុះមកមានអ្នកគេបន្តហើយបាច់ចាំខំប្រឹងទេអូខេហើយបាច់ចាំល្អទេហ្នឹងហើយរាល់ថ្ងៃនេះពលរដ្ឋខ្មែរស្័យរាល់ថ្ងៃចុះទៅចុះចេញពីតំណែងទៅឃើញមានអាហ្នឹងចង់ឲ្យហ៊ុនសែនប្របាក់ខ្លួនតែហ៊ុនសែនមនុស្សកាត់ក្រាស់អាមនុស្សមកក្រាស់ចាំក្រាស់បាក់ខ្លួនអីយ៉ាងណាសារីអាហ្នឹងហើយបងប្អូនយើងមើលឃើញចឹងមែនហ៊ុនសែនមិននិយាយជូនកាលយើងម្ដងមកកាលដូចពិបាកតែហ៊ុនសែនហ្នឹងពេលនៅពេលដែលគាត់ធ្វើអ្វីមួយណាមិនថាធ្វើអីទេគាត់មានតែជាខ្មាស់នៅមនសិការនឹងឧត្តមតេខ្លួនឯងឬមកក៏ហ៊ុនសែនអត់មានបេះដូងទេបេះដូងជាប់ទេបាច់ខ្មែរបើហ៊ុនសែនចេះខ្មាស់មិនមែននៅដល់40ឆ្នាំលួចគេហងឆក់ហងខ្លន់ទាត់ហងធាក់ហងចាប់គេដាក់គោកទាំងហ្នឹងហើយម៉ែឆ្ងល់ជួនកាលណាមកកូនមិននិយាយកូនម៉ែនៅពេលណាម្ដងមកកាលពេលម៉ែបន្ទោសកូនខុសតាមម៉ាត់ឯម៉ែមានអារម្មណ៍ណាចាអឺអញគួរណាថែកូនអញ្ចឹងហីវៃណាគឺថាអាម៉ាត់ណាឈឺចិត្តខ្លួនឯងឬក៏ធ្វើលើខុសអ្នកណាម៉ាត់ឥឡូវខ្ញុំសូមកាត់ម៉ែខ្វែងទីខ្ញុំណាយើងគ្រាន់តែទិញកៅអីនៅផ្សារហាងនៅផ្សារមានអាជីពវានោះចុងកាអ្នកលក់នោះផ្លិចបោះអាជីពហ្នឹងយើងគ្រាន់តែចេញមកស្រែងចេញហ្នឹងឯងខ្មាស់គេចង្អោះអត់មានលក់អត់មានលក់គេសោះហ្នឹងគ្រាន់ស្រែងចេញគេមិនមកព្រះឯងខ្មាស់គេចង្អោះចុះតោះមហ៊ុនតែពលរដ្ឋជាទូទាំងពលរដ្ឋជាថាអាហ្នឹងហើយទៅកន្លែងណាអូអាមេចៅសាប់អត់ទីខ្មាស់គេណាឈឺមែនដែរកន្លែងហ្នឹងឲ្យមិននិយាយទៅណាហ៊ុនសែននោះគាត់ម៉ែគាត់ដែលឃើញក្នុងពិភពលោកនេះរាល់ពេលណាមិនថាមេដឹកនាំប្រទេសណាមួយទៅដល់កន្លែងណាទេពលរដ្ឋឲ្យថាឥឡូវទីហោះថាមេដឹកនាំប្រទេសអាល្លឺម៉ង់ចឹងគាត់ទៅលេងនៅអាស៊ីនៅប្រទេសចិនពេលនោះមានពលរដ្ឋអាល្លឺម៉ង់នៅក្នុងប្រទេសចិនណាគេចេញមកអបអរចេញមកជូនពរចេញមកទទួលក៏ប៉ុន្តែហ៊ុនសែនណាទៅប្រទេសណាមានខ្មែរនៅប្រទេសណាគេបដកម្មជានៅប្រទេសនោះអាម៉ាស់ណាទៅប្រទេសណាគេបដកម្មជានៅប្រទេសនឹងទៅប្រទេសណាគេបដកម្មជាប្រទេសនោះហើយពេលចេញមកក្រៅត្រឹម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 តាំងចូលទៅក្នុងប្រទេសចាំមើលស្រែកជាតបគឺវិញហើយបែកខ្មែរខ្ញុំសុំកាត់តែកន្លែងហ្នឹងខ្ញុំស្ដាប់យូរហើយលោកគ្រូសន្តរាគាត់និយាយខ្ញុំនឹកចាំខួរក្បាលហូតលោកគ្រូសន្តរាគាត់ធ្លាប់គាត់ថាចេះមនុស្សហ៎មានដឹកនាំល្អអាឡម៉ង់ក៏ដោយណៃណាដោយតែគេប្រកាន់ថាជីវិតតែដល់ពលរដ្ឋគេគួរសួរគេសួរថាបាច់យ៉ាងណាគេទៅកន្លែងណាដែលឃើញពលរដ្ឋគេទៅទទួលហោះនាយករដ្ឋមន្ត្រីមានមួយមួយមានអ្នកគ្រប់គ្រងគេទៀតគេម្នាក់ហោះទៅទទួលអីណានាយករដ្ឋមន្ត្រីសុបាយអីណានោះគេអបអរសាទរមានខំមិនស្អីណាអត់ណាណាតែអាហ៊ុនសែនគេចំណាយលុយណាអាហ៊ុនសែនទៅណាក៏ចំណាយលុយទៅណាទិញអាពួកអាឈួតឈួតអាខ្លះវិញដិតអាឈួតណាដើម្បីទៅឈរទទួលសម្ដេចគាត់អបអរសម្ដេចបានហូនទេស្អីណាមោទនភាពរបស់បានទទួលសម្ដេចបានអីសម្ដេចឈួតទៅតែមែនទេអាកន្លែងហ្នឹងអាសកម្មភាពកន្លែងហ្នឹងដែលយើងមកឃើញថាទង្វើអាក្រក់របស់ហ៊ុនសែនណា
ត្រូវតែចំណាយលុយដើម្បីតែលើកខ្លួនឯងតែខ្លួនឯងមានគេគ្រប់គ្រងច្រើនតែប៉ុតអានេះទៅវាមានហើយមិនអត់ទេវាទីទុតិទីប៉ុតអានេះមានអ្នកស្ការហើយមានហើយប៉ុន្តែហ៊ុនសែនប៉ុណ្្នឹងហើយនៅតែចំណាយលុយទៀតដើម្បីជួយជីវិតជីវិតដើម្បីលើកមុខខ្លួនឯងរលំនឹងសាទីចំណាយលុយឲ្យគេទៅលើកហ៊ុនសែនទៅទទួលអស់គាត់វាអត់លើកទេមានតែតែអាម៉ាក់ទៅថោកទៀតជាទីបំផុតពីព្រោះអង្គើយើងធ្វើហ្នឹងមិនបាច់ចាំដល់ប្រាប់ទេយើងធ្វើការល្អអត់ទេគឺគេមើលឃើញនឹងការស្រែកគ្រៀនពលរដ្ឋផែនស្រុកខ្មែរស្រែកគុណចិត្តពលស្រែកគ្រៀននឹងការដូរនៃដឹកនាំអីសពតែយ៉ាងអស់អាកន្លែងហ្នឹងគឺជាទង្វើដែលយើងឃើញនេះតែបើសិនជាហ៊ុនសែនទីមកក្រៅប្រទេសជួលអាពួកអស់ហ្នឹងទៅទទួលគឺវាអត់អាចលើកមុខទេគឺថាវាស្អុយទៅវិញទេហ្នឹងហើយមិនបាច់ចាំបំផន់ការពិតទេណាឃើញការទៅហ៊ុនសែនទៅញូវយ៉កឯងទេទៅញូវយ៉កហ្នឹងមិនសុំឈប់ខ្ញុំកាត់កាត់កូនម៉ែតិចសុំកាត់បន្តិចជាកុំភ្លេចណាហាមភ្លេចរសជាតិជីវិតគាត់ថាសូមឲ្យអានខមមិនគាត់មួយយល់ស្របអញ្ចឹងខ្ញុំថាចាខ្ញុំយល់ស្របចឹងមែនខ្ញុំយល់ស្របមិនអានឹងគឺជាសម្ដីរបស់ហ៊ុនសែនដែលរសជាតិជីវិតសរសេរថានីតិមាត់ពីអ្នកគុំបំពល់សង្គមពួកអានឹងជាភាសាហ៊ុនសែនតែចោតពលរដ្ឋខ្មែរហើយអាច្បាប់នឹងច្បាប់នីតិមាត់ចេញពីហ៊ុនសែននឹងឯងប៉ុន្តែយើងជាពលរដ្ឋចូលរួមនិយាយការពិតផ្សព្វផ្សាយនៅការពិតអត់ខុសទេហ្នឹងហើយបានមើលតើរសជាតិជីវិតអូខេតើទៀតគាត់ម៉ែហើយគាត់ញុំភ្លេចណៃចាំនិយាយថាការហ៊ុនសែនទៅញូវយ៉កទៅញូវយ៉កគេបញ្ជួលអាពួកអស់ហ្នឹងនិយាយពួកអាចោបសៀតទាំងដែលរស់នៅក្រៅប្រទេសនៅញូវយ៉កហ្នឹងណាដែលវាឃ្លានលុយ4-500យកពីពួកអាចោបសៀតហ្នឹងណាគឺវាឃ្លានអាខ្លះគេឲ្យតែផឹកតែគុនម៉ែអាខ្លះគេឲ្យតែបសៀមកផឹកទេទៅនោះណាអាខ្លះគេឲ្យសៀផឹកហ្នឹងតែអាខ្លះគេឲ្យលុយវាដើម្បីទៅទទួលទៅលើកចឹងតែអាខ្លះគេលើកផាក់ចឹងទៅខំប្រឹងអីណាអអសាទរអាហ៊ុនសែនវាឈ្មោះរបស់វាគ្រប់គ្រងហ៊ុនសែនមិនក៏វាមកគុំម៉ែហើយចាំបពួរអស់នឹងវាគ្រប់គ្រងហ៊ុនសែនវាចង់បាច់នៅណាអាមេរិកឯតិចចង់ទៅកកផងជួផងនឹងគុំទៅខ្មែរចាំបាច់នៅក្រៅប្រទេសឯងទៅស្រុកតែឯងឃើញពួកហ៊ុនសែន24ម៉ោងនឹងហើយមិនបបាជីកប៉ាល់ហោះចុះឡើងហើយធ្វើការណាស់នេះនៅអាមេរិកធ្វើការវេទនីជាពួកយើងទេណាធ្វើការអត់មានយកមានថ្ងៃឲ្យតែមានការធ្វើសម្រុកធ្វើរហូតសង្ឃថាជួនកាលមួយអាទិត្យជួបមុខប្តីប្រពន្ធតែ2ដងឯណាហ្នឹងហើយមិនចាំមកថានឹងវេទនាម្លឹងម្លឹងហើយឯងទុកសម្ដេចឯងទុកឪឯងទុកប៉ែឯងផងគ្រៀនទួងពូនកូនឯងទៅស្រុកថៃទៅឯងគំនឹងណាគៀងពួកអាគៀងនេះគឺជាសាសដតេតែនិយាយថៃជេរខ្មែរទេជេរគ្នាវាមិនស្ដាប់បាត់យល់ទេតែស្រុកថៃណាខ្សឹបខ្សៀងទេមិនមួយទៀតហ៎ចាំតែឯងថាឡើងមកឃើញថាជីវិតគឺគូពីឡើងវិញឯងឯងនៅក្រៅទេហ្នឹងទៅពួកឯងចង់ឃើញមុខវាទេឯងនៅឆ្ងាយទេចុះបើឯងចង់ឃើញមុខអស់ប៉ុណ្ណាបងអីចាំតើណាគឺទីឡើងវិញមកទេមកយ៉ាឬចិត្តជីវិតគាត់ថាមានខមមិនមួយទៀតអត់បានឃើញនឹងសុំអធិស្ឋានណាបងប្អូនជួនកាន់ខ្ញុំអត់បានឃើញតែបានឃើញខ្ញុំអានឯខមមិនពួកខ្ញុំតបមួយខមមិនប៉ុន្តែរាល់ខមមិននៃការជេរប្រមាថព្រោះវាមិនមែនជាសន្តានខ្មែរអ្នកឆ្លាញ់នៅលទ្ធិប្រជាធិបតេយ្យខ្ញុំមកតបទេទុកឲ្យហ៊ុនសែនតបចុះព្រោះនេះវាជាសម្ដានរបស់ហ៊ុនសែនបាក់ពួកក្រុមគ្រួសារហ៊ុនសែនចូលចិត្តប្រើភាសាពាលភាសាបាបសាប៉ុន្តែអ្នកដែលឆ្លាញ់នៅលទ្ធិប្រជាធិបតេយ្យជាពិសេសថ្នាក់ដឹកនាំសង្គ្រោះជាតិគឺលោកប្រធានសំរងស៊ីលោកមិនដែលប្រើភាសាអត់មានគុណធម៌អញ្ចឹងទេទោះបីពួកជនកាមដល់មកការពួកខ្ញុំខំពេកពួកខ្ញុំជេរតបទៅវិញនឹងវាជាកំហឹងរបស់ពួកខ្ញុំអត់បានឆ្លោះបញ្ចាំងពីគំនិតឬក៏ការប្រកបវិជ្ជារបស់ថ្នាក់ដឹកនាំសង្គ្រោះជាតិវាជាអ្វីដែលពួកខ្ញុំបញ្ចេញទៅឆ្លើយតបនឹងពួកថោកទាបមួយចំនួនហើយរាល់សម្ដីរបស់ពួកចូលខមមិនជាប្រមាណនឹងគឺកំពុងតែបង្ហាញពីសណ្ដានថោករបស់មេដឹកនាំរបស់ឯងព្រោះមេដឹកនាំខ្ញុំ
មានតែហាមឃាត់អត់មានបញ្ជាឲ្យពួកខ្ញុំប្រើភាសាគ្មានគុណធម៌អញ្ចឹងឯងណានឹងចង់ប្រាប់ទៅវិញអញ្ចឹងมันបានតបទេតែបើខមមិនណាដែលផ្ដាល់តម្លៃនឹងគុណប្រយោជន៍ក្នុងការជួយផ្សព្វផ្សាយទៅដល់សង្គមជាតិខ្ញុំនឹងអានចូលរួមផ្សព្វផ្សាយទាំងអស់គ្នាមិនថាខមមិននឹងបង្ហាញអំពីអ្វីទៅខ្ញុំមិនខ្លាចនឹងអានទេសរសេរមកចុះខ្ញុំអានទាំងអស់តែខមមិនជាខ្ញុំអត់អានទេហើយខ្ញុំអត់បានខ្ញុំអត់មើលទៀតខ្ញុំរុញហួរទៅហ្មងពួកខ្ញុំសម្គាល់អ្នកដែលចូលខមមិនមកប្រើភាសាជាអញ្ចឹងខ្ញុំអត់ប្លុកទេខ្ញុំអត់ប្លុកទេខ្ញុំផ្ដល់ឱកាសឲ្យអ្នកឯងចូលមកខមមិនបញ្ចេញមតិមិនថាភាសាអីទេបញ្ចេញមតិបានគ្រាន់តែខ្ញុំមិនអានតែប៉ុណ្្នឹងទុកឲ្យនៅខមមិនចង់ចោះចង់ហោចនៅចំណេញ view ខ្ញុំដែរឲ្យចូលមកខមមិនចង់ចោះហើយឲ្យបានដឹងឮថាមេដឹកនាំអ្នកឯងនេះមានសណ្ដានថោកមិនខ្លះដើម្បីឲ្យយើងនិយាយចេញមកប្រាប់ត្រូវបញ្ចាំងឲ្យមហាជនមើលឃើញជួនខ្លះអ្នកខ្លះក៏តាំងទ្រូងណាពិសេសបងប្អូននៅស្រុកខ្មែរគាត់តាំងទ្រូងណាគាត់អត់បាននិយាយគាត់អត់បានស្រែកអរពេលបានពួកខ្ញុំជួយបញ្ចេញឲ្យគាត់ទៅនិយាយចេញមកអញ្ចឹងទៅគាត់ថាក្មួយអើយក្មួយធីតាសូហ្វីធូទ្រូងមីងធូទ្រូងអ៊ំធូទ្រូងយាយធូទ្រូងតាធូទ្រូងពូតែក្មួយឯងនេះបាននិយាយឲ្យពូមីងតែពួកគាត់អត់មានសិទ្ធិនិយាយត្រូវគេបិទមាត់គេគៀបសង្កត់គេគំរាមគេកំហែងគេតាមបានអ្នកខ្លះហ្នឹងគាត់ថាអូយជេរប៉ុណ្ណឹងខ្សោយឲ្យជេរខ្លាំងជាងនឹងទៀតអីតាសប់ហើយយ៉ាងថាអូយប៉ុណ្ណឹងប៉ុណ្ណឹងទៅលេរួយអស់ហើយអស់របស់ទៅហ្នឹងចុះថ្ងៃគាត់ឈឺចាក់គាត់ពេកគាត់និយាយបានណាហើយគាត់ចង់បញ្ចេញកំហឹងមិនទៅជេរខ្លាំងតែគាត់នឹងតែទៅលេរួយហើយងុយតែយើងមិនមែនយកការជេរជាការឈ្នះទេតែគាត់តែថាបញ្ចេញកំហឹងហើយអាចបញ្ចេញកំហឹងនេះណាគឺបងប្អូនស្រុកខ្មែរគឺគាត់គាត់នឹងគាត់ចង់ចេញណាហ្នឹងហើយអញ្ចឹងទេគាត់ឃើញមើលយើងអញ្ចឹងទៅហើយអ្នកខ្លះសុំបាយចូលមើលអត់មើលតែតឡាយចាប់អត់គាត់មើលឬគាត់ទៅមើលលើ YouTube ហ្នឹងហើយគាត់ខ្លាចដល់ស្នាក់ដល់ទៀតហ្នឹងហើយអញ្ចឹងការឃើញមើលហែមគឺមានច្រើនណាហើយអញ្ចឹងទេបើសិនយើងប្រើពាក្យអសុរោះជេរបចោលអីសោះបែបយ៉ាងគឺវាសមនឹងទទួលនឹងអញ្ចឹងគឺវាសមណាហ្នឹងហើយអឺស៊ូហ្វីជួយឆ្លើយ comment ឈ្មោះម៉ាលីនអែមមួយបងអូនសេឬបងស្រីម៉ាលីនអែមអានទីបងខ្ញុំបានចូលអូនស្រីទាំងពីរសុខសប្បាយទេនៅខាងជាមនីខ្ញុំចង់និយាយពីកូវីដឯខ្ញុំរស់នៅអាមេរិកវិញមិនមានការថយចុះឡើយជួយឆ្លើយប្រាប់គាត់បន្តិចអាបងហ្នឹងហើយអាស្រុកយើងឥឡូវមានចំណាំជាក់ហើយអញ្ចឹងតែការឆ្លងវ៉ៃរស់ហ្នឹងដោយសារពលរដ្ឋគាត់មានការផ្សេងប្រហែលខ្លួនគាត់ហ្នឹងអញ្ចឹងធ្វើឲ្យអាកូវីដហ្នឹងគឺវាឡើងលើដើមវាឡើងលើដើមប៉ុន្តែហ្នឹងហើយប៉ុន្តែច្បាប់គេត្រូវបន្តគឺត្រូវបន្តបន្តទៀតហើយពីមុខមកច្បាប់គេចាប់ផ្ដើមដំបូងគឺច្បាប់គេបន្តមែនទេតែដល់ពេលចូលខែក្រោយទៅគេថយបន្តិចតែដល់ពេលឥឡូវចូលត្រជាក់ទៅវាចាប់ផ្ដើមស្បောင်းវិញអញ្ចឹងគេមិនតឹងគេមិនតឹងហ្នឹងហើយឆ្លងដូចតែគ្នាហ្នឹងឯងតែអាយើងអ្នកខ្លះពលរដ្ឋខ្លះក៏ទឹកឃើញជែកក៏ទឹកឃើញថាហ៎ជំងឺវ៉ៃរុសហ្នឹងដូចទៅអាចគឺស្អីផ្ដាសាយធំដែលអ្នកខ្លះឆ្នាំឆ្នាំស្បត្រឹមត្រូវវិញដូចគ្នាប៉ុន្តែអាផ្ដាសាយហ្នឹងវាអត់ឆ្លងគឺតែវ៉ៃរុសនេះទេណាហើយការវិជាទេគឺវិជាតែម្ដងប៉ុន្តែអាចជំងឺវ៉ៃរុសនេះគឺឆ្លងលឿនហើយវាឆ្លងលឿនហើយវាអត់ជាហើយបើសិនជាជាបើសិនជាជាក៏មានអានឹងមានមេរោគក៏មាននៅក្នុងខ្លួនខ្លួនយើងនឹងចឹងតែជាហ្នឹងគឺជារសាអ្នកណាដែលមានកម្លាំងមាំមួនមានកម្លាំងមាំមួនអត់មានជំងឺអ្វីក្នុងខ្លួនតែតែអ្នកណាមួយចុកខ្សោយមានជំងឺក្នុងខ្លួនពេលណាកើតជំងឺហ្នឹងទៅគឺយើងសុខភាពយើងខ្សោយគឺអាចជំងឺហ្នឹងកាច់យកតែម្ដងព្រោះឯខ្សោយដល់ដើមហាវីរ៉ៃនោះវារវេរុងវាសៀអាសួរទៀតណាហើយមនុស្សយើងរស់បានដោយសារសួរចុះមកមានជំងឺមួយអស់ហើយយើងមានខ្សោយណាដល់ដើមទៀតអញ្ចឹងហើយព្រោះឲ្យយើងឆាប់ស្លាប់ចឹងណាហ្នឹងហើយអញ្ចឹងហើយមានដូចគ្នាហ្នឹងឯងនៅឆ្លងដូចគ្នាតាតាក់តងនឹងជំងឺឆ្លងនៅមិនថានៅអាមេរិកមិនថានៅប្រទេសអាល្លឺម៉ង់នេះ
ការឆ្លងមានការកើនឡើងដោយសារឥឡូវវាចូលដល់រដូវត្រជាក់ណាដល់ខែតកធ្លាក់ហើយជំងឺនេះហើយជំងឺនោះវាអាចបាក់ផាក់ប្រហែលនឹងជំងឺគ្រុនផ្ដាសាយដែរមានការកើនឡើងច្រើនហើយការស្លាប់នោះក៏មានការកើនដែរប៉ុន្តែនៅស្រុកគេគេអត់លាក់បាំងកំណើននៃការកើនឡើងស្លាប់ឬក៏ឆ្លងគេអត់មានលាក់បាំងទេហើយប្រទេសគេគឺជាប្រទេសមួយដែលមានវិស័យសុខាភិបាលខ្លាំងពូកែគេនៅតែមានការប្រុងប្រយ័ត្នគេនៅតែទប់ស្កាត់អត់ជាប់ជាពិសេសគឺអាមេរិកដែលមានការអត្រានៃការស្លាប់នោះខ្លាំងបំផុតច្រើនជាងប្រទេសណាណាទាំងអស់ហើយតែបានដែលអត់មានស្លាប់ច្រើនតែផ្សេងដោយសារគេប្រជាជនច្រើនផងបើគេគិតជាភាគរយនៃការស្លាប់ខ្មែរអាចស្លាប់ច្រើនជាងគេទៀតព្រោះប្រទេសខ្មែរយើងតែ16លានទេចឹងខ្ញុំសូមប្រាប់វិញបើគេគិតអត្រាសុំតែនៅប្រទេសអាល្លឺម៉ង់នេះក្នុងមួយថ្ងៃការឆ្លងការឡើងបន្តិចមើលណាតែបើគិតជាភាគរយវិញប្រទេសអាល្លឺម៉ង់គឺជាប្រទេសមួយដែលមានការកើនឡើងនៃការឆ្លងនិងការស្លាប់តិចបំផុតហើយមិនថាពួកយើងមិនខ្លាចពួកយើងខ្លាចប៉ុន្តែពួកយើងមានភាពកក់ក្ដៅក្នុងរដ្ឋាភិបាលគេមានការយកចិត្តទុកដាក់នឹងគ្រូពេទ្យហើយជាប្រទេសមួយដែលមានវិស័យសុខាភិបាលខ្លាំងពូកែពលរដ្ឋមកពីគូពីពលរដ្ឋគេគេមិនបដ ாய் ឲ្យប្រជាពលរដ្ឋគេស្លាប់តាមចមាសមាជិកវោដោយជាអញហ៊ុនសែននេះណែនឹងកន្លែងមួយសម្រាប់បងប្អូនពីខុសគ្នាថានៅស្រុកគេកើតច្រើនប៉ុន្តែគេមានសមត្ថភាពមើលពលរដ្ឋគេចំណែកស្រុកខ្មែរគេមានសមត្ថភាពហើយយើងជំនួយទៅគេហើយអាចជំនួយនឹងអត់ដល់ចែកចែកទេគឺយកទុកខ្លួនមាសនឹងឯងម្ដងអាវាខុសគ្នាកន្លែងហ្នឹងណាគេឲ្យគេយើងក្រហើយគេឲ្យយើងយកលុយទៅជាបាបជំងឺពលរដ្ឋខ្លួនឯងយកទៅចែកចាយយកទៅធ្វើអីយើងអត់យកមកគេទេពុករលួយលុយតែគេជួយជាទៅទៀតគឺពលរដ្ឋខ្លួនឯងទៅខុសគ្នាកន្លែងហ្នឹងចំណែកនៅស្រុកគេយើងចង់ឈឺគឺអត់គេអត់មានភ័យខ្លាចណាគេអត់មានភ័យខ្លាចខ្លោអត់មានខ្វះលុយមួយជំងឺឬក៏គេទុកយើងចាស់អត់ទេចាតែថ្ងៃត្រូវឲ្យសូមបងឲ្យបងប្អូនយើងហ្នឹងគឺត្រូវប្រច័តតតមែនទេអារឿងជំងឺហ្នឹងព្រោះរដ្ឋធម្មបាលយើងវាអសមត្ថភាពយើងហ្នឹងវាក្រទៀតតែបើថាយើងក្រហើយអារដ្ឋធម្មបាលមានសមត្ថភាពមើលថែទាំយើងទៅអាហ្នឹងវាអីណានេះក្រទាំងតោទាំងកងក្រទាំងពីឯទាំងក្រទាំងអស់ហ្នឹងតែបើសិនជាពលរដ្ឋគាត់មានសមត្ថភាពមែនណាចាប់ពីជំងឺទៅគឺថាក្រខ្លួនអ្នកណាក្រតែឈឺហ្នឹងណាលក់ទ្រព្យសម្បត្តិអស់ហើយដើម្បីមើលខ្លួនណាដល់ពេលហើយណាលក់ដីលក់ធ្លីលក់ផ្ទះដើម្បីមានជំងឺតែមើលជំងឺហើយឲ្យជាតអត់ទីទៀតអាក្រុមសម្បត្តិក៏អស់អាខ្លួនក៏ស្លាប់ណាកូនកំព្រាឬបែកបាក់ក្រុមព្រោះសារិសាតែអាចជំងឺហ្នឹងឯងចឹងហើយយកចិត្តដាក់ឲ្យតតមែនទេឬវាយរស់នេះណាយើងអាយើងក្រមិនជុំមិនងុំណារដ្ឋថាបានវារហាវាជួយយើងមិនបានទេបងប្អូនចាអូខេឥឡូវកូនម៉ែយើងបញ្ចប់ត្រឹមហ្នឹងកូនណាព្រោះអីម៉ែចង់ចេញទៅក្រៅបន្តិចហើយក៏ចង់បញ្ចប់នឹងខ្ញុំមានតែសូមផ្ដាំផ្ញើទៅបងប្អូនទេហ៊ុនសែនអត់ដែលគិតបារម្ភខ្វល់ខ្វាយអំពីបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋខ្មែរទេសូមឲ្យបងប្អូនចូលរួមទាំងអស់គ្នាការពារសុខភាពខ្លួនឯងហើយប្រទេសខ្មែរយើងគឺជាប្រទេសមួយដែលមានវិស័យសុខាភិបាលទុនខ្សោយយល់មែនទែនយើងមិនអាចយល់ថាប្រជាបាប្រជាពលរដ្ឋដោយខ្លួនឯងផលិតថ្នាំដោយខ្លួនឯងហើយមានសម្ភារៈបរិការពេទ្យនឹងទំនើបជឿនលឿនដូចជាប្រទេសគេទេសូមបងប្អូនមានការប្រុងប្រយ័ត្នចេញទៅក្រៅត្រូវពាក់ម៉ាស់ការពារហើយមានអនាម័យឲ្យបានទៀងទាត់ខ្ញុំសូមឆ្លើយសំណួរគាត់មួយក៏សួរថាជាម៉ាលីនហាក់ឯងមកថាបងសូមសួរមួយតើជាតិថាតើខ្មែរយើងនឹងអាចរើរួចពីជួនឆ្លៀនពៀនឬអត់បើមកពីរស់នៅតាមវិបត្តិចិត្តនឹងព្រិចអស់ខ្មែរហើយហ្នឹងខ្ញុំជឿថាជាយើងអាចរើចេញពីជួនបានគឺយើងបោះឆ្នោតទម្លាក់ពួកអាស៊ីវីគឺអហ៊ុនសែននឹងចេញពីព្រោះអហ៊ុនសែនគឺជាឈ្នន់តែជួនឆ្លៀនពៀនទឹកដីខ្មែរ
ហើយប្រទេសយើងជ្រើសរើសមេដឹកនាំតាមសន្តិឆ្នោតតាមសន្តិវិធីហើយបើសិនជាយើងបោះឆ្នោតតម្លាក់ហ៊ុនសែនណាហើយបើសិនជាវាមិនចុះចេញពីណៃគឺយើងនាំគ្នាធ្វើបាតកម្មឲ្យដូចនៅថៃអញ្ចឹងអាបើសិនជាវាមានដាក់ប៉លិសដាក់ធានមកវាយយើងគឺយើងត្រូវតតដៃពេលហ្នឹងគេវាយយើងពុំវាយគេគឺជាច្បាប់ធម្មជាតិហើយបើសិនជាយើងមិនតម្លាក់ពួកអាស៊ីពីទេអារឹសអែលយូនដែរវាចាក់ស្រេះហ្នឹងហើយវាផ្ទេតម្លៃឲ្យតែពួក CP គឺយើងក៏មកឆ្នោតឲ្យពួក CP គឺជាយួនដែលវាបង្កើតតាំងពីឆ្នាំ1951តែអញ្ចឹងតែអារឹសកែវខ្លួនចាក់ក្នុងហ្នឹងហើយហើយបើសិនជាបងប្អូនមិនយល់ពីរឹសកែវយួនទេហ្នឹងបើបោះឆ្នោតឲ្យពួក CP នឹងតទៅទៀតកូនវាក៏ឲ្យចាំងវាក៏ឲ្យសោខេងក៏ឲ្យស្អីណាស់ហើយឲ្យតែពួកចង្កោម CP ហ្នឹងគឺយើងរើពីយួនអត់មួយទេហើយមួយទៀតបើសិនជាយើងបោះឆ្នោតឲ្យពួកអកញ្ចះអាយួនថែមទៀតណាដូចជាអាប្រមាណ10%ហ្នឹងក៏យើងអត់អាចឈ្នះវាដែរណាយើងតែមានតែគណៈបកសង្ជិតមួយគត់យើងរួមគ្នាសាមគ្គីគ្នាគ្រប់គ្រងសង្គ្រោះជាតិរបស់គ្នាអត់មានប្រកាន់នៃការនយោបាយណាទេយើងរួមគ្នានឹងហើយទើបយើងយកឈ្នះពួកយួនបានតែបើសិនជាបងប្អូននៅតែចោទប្រកាន់ថាគណៈបកនេះចេះគណៈបកនោះចោះសំរងស៊ីយួននៅគណៈបកសង្គ្រោះជាតិគឺយួនអីស្អីសបាច់យ៉ាងអស់អានេះគឺជាភាសាយួនដែលវាភាសាយួនតែវាចោទខ្មែរផងឯងពីព្រោះឯយួនវាដឹងយ៉ាងច្បាស់ថាខែស្អប់យួនហើយអញ្ចឹងទេវាត្រូវប្រើបិចទៀតអ្នកណាដែលខ្វាយស្នេហាជាតិវាចោទថាយួនវាចោទថាបាត់ទីឯច្រើនឃើញហ៊ុនសែនវាចោទសំនឹងស៊ីអីមកបាត់បាត់ទៀតអាវាបាត់ទៀតខ្លួនឯងអាវាបំរើការយួនខ្លួនឯងតែវាមកបាត់ទៀតតែអាកណ្ដាប៉ះដល់ទីដូចគ្នាអញ្ចឹងវាមកចោទសំនឹងស៊ីស្អីសបែបយ៉ាងដល់ហ្នឹងអាហ្នឹងបងអូនចិត្តកន្លែងហ្នឹងគឺមានតែសង្គ្រោះជាតិមួយគត់ដែលពួកអាហ្នឹងវានាំគ្នាតបល់ក្បាលគ្នាមកចោទមកកាន់សបែបយ៉ាងហ្នឹងឯងអាໄហ្នឹងឯងគឺយួនវានាំគ្នាសម្រាប់មកធ្វើបាបផ្សាយអញ្ចឹងឯងបើសិនជាកណ្ដាប៉ះសង្គ្រោះជួនមែនណាបើសិនជាសំនឹងស៊ីយួនមែនណាហេតុអីបានជាហ៊ុនសែនរងយើងអត់ឈប់ឈរបងប្អូនតែប្រើយួនណាកន្លែងហ្នឹងតែចិត្តបងប្អូនតាមពិតណាពួកអគណៈបកផ្សេងផ្សេងវាចូលចិត្តចោលថាលោកសំស៊ីយួនកូនយួនចាំយួនតាមពិតពួកវាជាចាំយួនលេះវាទេលេះវាទេយុទ្ធសាស្ត្រនយោបាយហ្នឹងអរគុណបងប្អូនច្រើនដែលបានចូលតាមដានស្ដាប់យើងទាំងពីរនាក់ពីដើមដល់ចប់មិនថាអ្នកមកក្នុងសភាវៈល្អឬសភាវៈអាក្រក់ក៏ខ្ញុំជូនពរទាំងអស់គ្នាដែរចូលរួមថែរក្សាសុខភាពទាំងអស់គ្នាហើយពិសេសអ្នកមានសភាវៈអាក្រក់ដែលកំពុងចូលមកជេរប្រមាថយើងខ្ញុំនេះដើម្បីឲ្យបងប្អូននឹងមានអាយុវែងដែរតាមដានមើលថាហ៊ុនសែនអាក្រក់ដល់កម្រិតណាអាចកែប្រែខ្លួនបានហើយបងប្អូនដែលចូលមកក្នុងសភាវៈល្អសូមមានសុខភាពល្អឆ្នះអស់គ្រប់មានសត្រូវជំងឺដង្កាត់ទាំងអីបោះវាជីវៈឲ្យឆាយហើយពិសេសកូនម្សាខ្ញុំសុខភាពល្អណាកូនណាដើម្បីមានឱកាសបានទៅជន់កោហ៊ុនសែនធ្វើមាតុភូមិនិវត្តន៍ទៅជាមួយម៉ែសាធុសាធុសាធុដូចគ្នាដូចគ្នាជូនពរបងប្អូនទូទាំងពិភពលោកសូមមានសុខភាពល្អទាំងអស់គ្នាតាមបីទុកជីវិតមើលការផ្លាស់ប្ដូរក្នុងពេលរយៈពេលដ៏ខ្លីខាងមុខនេះគឺយើងដូរអាមេរោគដូរអាមេខ្វាត់ជាតិដូរអាមេគិតកោដូរអាមេមកខ្ចៅឲ្យបានបើមិនចឹងទេវារោគរួមយើងណាអាមេរោគនោះមួយនោះចាចឹងអរគុណច្រើនបងអូនជំរាបអរគុណច្រើនបងប្អូនជំរាបលាបាយបាយកូនម៉ែបាយនៅពេលចោចចោជំរាប